เอ้ยตูบเอ้ยตูบหมอตงอตรองขนาดเอ้ยเจ้าหมอเอ้ยตูบตูบหมอตงอตรองขนาดบ่าวมองบ้านอมស្រីនៅក្បែរជំរាបសួរបងប្អូនជំរាបសួរបងប្អូនអត់ក៏ហើយហើយគេដឹងគេយកមកបោសិនថ្ងៃជេណាអូខេជិះស្អាតមកស្អាតញ៉ាំដល់ទៅញ៉ាំមកសិនជូនបងណាបាទលើមួយទៀតបងណាណាចាញ់ចាញ់អាននេះយូរឡើងចាទេមានកម្មវិធីពិសេសណាស់តើណាស់តើមានកម្មវិធីពិសេសមែនតើបងប្អូនណាចាអត់ទេបាត់បាត់មិនចាណាស់តើមានកម្មវិធីពិសេសបងប្អូនណាស្ទះប្រាប់ដល់មានប្រម៉ូសិនណាបងប្អូនណាស្ទះមួយឥឡូវស្ទះអាយដល់មួយតោះស្ទះអាឡាមយូរជើអូខេហឺណាំកែចាយចាយដីឡូមកចុងហើយនឹងស្ទះថ្មមកឡូណាអាចច្រឡំអត់នេះហ្មងថែមចាជើងណាស្ទះឡើងយូស្ទះស្ទះឥឡូវអាយដល់ស្ទះទាំងអស់គ្នាមកលឿនចាចូលក្រុមផងបងអូនពួកឯងមានយូរឡើងចាខ្ញុំនិយាយជូនថាអាទិត្យមានកម្មវិធីពិសេសមែនទេតាអូខេមានកម្មវិធីពិសេសបងប្អូនស្រាញ់អាយដល់ស្ទះសិនអាយដល់មកដល់កន្លែងខាងបងស្រីឬក្រុមបងស្រីរបស់តំជាអូខេមានការថែមជាមួយនឹងកត្រកយូរផែឈើណាតោះលេងអាទិត្យមានកម្មវិធីពិសេសជួបខ្ញុំទៅអូយខ្ញុំឡើងឯងអត់ព្រមឯងញ៉ាំព្រមឯងអ្នកតែមានកម្មវិធីផ្សេងរួមរងបងប្អូនណារួមរាន់អូជិះមិនសិនជាក់ទៅសិនណាហើយគេឯងយឺមិនសិនជាក់ទេមកណាហើយថៃទៅជិះសិនជាក់ទេមកហូបណាណាព្រមណាអត់យល់ហ្មងណាថ្ងៃនេះអាព្រមមានចង់ live ទៅមិនបាន 10k តោះ 10k ពងមើលហ្មង 10k អា k អសអងវិញអូខេបងប្អូនស្អាតអស់គ្នាស្អាតអស់គ្នាស្រាញ់អាដល់ស្អាតអស់គ្នាស្អាតស្អាតអស់គ្នាហ្នឹងអាយដល់មកដល់អើបងប្អូនសឹងលើតំណាងចៃចាយអីអាយធ្វើណាធ្វើណីខាងនេះខាងនេះហឹបណាខាងនេះអត់ទៅហឹបព្រៃយ៉ាងអូនសក់ស្អាតណាស់យល់ហ្មងអូស្អាតអាយដល់មិនសឹងឥឡូវឃើញអាយដល់មកឈរដល់តតស្អាតមកយល់ហ្នឹងណាបងអូយយ៉ៃកើយ៉ៃអើយតោះបងអង្គអាទិត្យកម្មវិធីពិសេសបងណាថ្ងៃអាទិត្យកម្មវិធីពិសេសម៉ោង1ទៅ3បងបងណាម៉ោង1ទៅ3កម្មវិធីពិសេសនៅក្រុមហ៊ុនរបស់ធម្មជាតិតងបងណាខាងត្បូងរង្វង់សាមគ្គីមានកម្មវិធីពិសេសពីរដាធុនមេត្រូនិងខ្ញុំឡាយនេះទីជីគឺចឹងហ្មងបងបងណាតាមបងបងណាសេអបីឡាមយូទាំងអស់គ្នាចាប់បានមានប្រម៉ូសិនជូនបងបងណាខ្ញុំជឿថាប្រកបជាអូអត់កានេះលឿនចាញ់កានេះអីលឿនចាញ់កានេះកានេះ2ខែហើយលឿនស្ទះប្រាំដងអូនស្ទះប្រាំដងស្ទះ5ដងណាមានប្រម៉ូសិនមានប្រម៉ូសិនលឿនជួយខ្ញុំបើស្រឡាញ់ខ្ញុំជួយខ្ញុំណាស្រឡាញ់ខ្ញុំជួយខ្ញុំអីកានេះ700ខានោះ700ដែរកានេះប្រើគេ2ខែហើយតែប្រាំដងអូនណាអាទិត្យបងអូនណាអាទិត្យជួបខ្ញុំទៅពីរនាក់នៅក្រុមហ៊ុនប្រព័ន្ធជាតិមានកម្មវិធីពិសេសជួបជុំគ្នាបងណាជួបជុំគ្នាថ្ងៃអាទិត្យហ៎បាទថ្ងៃអាទិត្យបងណាថ្ងៃអាទិត្យអ្នកតាំងថ្ងៃ21ខ្ញុំក៏លក់លៀសប្រេនណាចាមានកម្មវិធីលក់លៀសប្រេនស្ទះទៀតស្ទះទៀតបងអូនតើមកពេញដល់កន្លែងជាមួយគ្នាណាស្ទះទៀតស្ទះទៀតស្ទះទៀតអូយកុំអង I love you អូយ I love you អើយមកនិយាយទេអូយយ៉ាក៏រំដេរ៉ាតាណាអូស៊ីឌីអូស៊ីឌីអូខេមកជុំខ្ញុំពងពាក់ស៊ីមកបងខាងស្រីអូននេះបងគឺជុំនេះគឺជុំសមរត្រីណាត្រីសមោសោត្រីសមោសោແລະທີ່ຈະຍ້າຍໃຫ້ອ້າຍອາເລື່ອງອາເລື່ອງອາເລື່ອງແຟນປາທົ່ງແສຂອງພວກນີ້ແຟນປາທົ່ງແສຂອງພວກນີ້ຄືຍັງຈ້ອງເຄີຍມົດຕະນະພິບຍັງຈ້ອງເຄີຍບ້ານອ້ອຍມີມົດຕະນະພິບຍັງຈ້ອງໃຫ້ຄົນອ້າຍມີມົດຕະນະພິບຍັງຈ້າຍັງຈ້າຢູ່ບໍ່
ខ្ញុំដេកទីខ្លួនស្រីណាគេនោះអង្គមកខាងខាងទៀតទៀតតែចូលក្នុងប្រាក់ដងមានឈុតប្រម៉ូសិនជើងឡើងលើបាចាក់ក្រុមណាអូយឡើងសើសើទៅអូខេកាចែឡើងវាឡើងទៀតតោះលឿនលឿនអើកុំលេចអូយចាំទីផ្សេងអាទឹកនេះឡើងលើចូលណាបងអូនណាទៅបងអូនណាថ្ងៃអាទឹកម៉ោង1រសៀលនៅក្រុមមុនបាធម្មជាតិមានហ៎ធម្មជាតិនៅក្រុមមុនបាធម្មជាតិមានកម្មវិធីពិសេសបងអូនណាជួបជុំគ្នាខ្ញុំក៏ជួបបងបងក៏ជួបខ្ញុំជួបគ្នាទៅវិញទៅមកជួបជាមួយតារាគុំមេត្រូគឺជួបគ្នាទាំងអស់គ្នានៅថ្ងៃអាទិត្យម៉ោង1រសៀលអញ្ចឹងមួយថ្ងៃទៀតបងប្អូនណាដំណើរចែកចាយចាំតិចបានរើអូននិមលអូនកុំតន់ញ័រចង់ធ្វើដំណើរចែកចាយពេកបើសិនជាអូនមិនតន់បានសេះអូនសេះ5ដងអូនអាចធ្វើដំណើរចែកចាយបានទៅមានអុយ3ខែអូនញ៉ៃណៃយើងប្រមូលសិនជាមួយនឹងជួបតែខោណាសេះចូលគ្រប់ផងសេះចូលគ្រប់5ដងហេតថតជើងសក់អាយដលនឹងឆាប់ទៅលេងហងាយណាអាយដលនិយាយលេងសោចទេថាតាតាកុំភ្លេចណាបងណាយាយណាថ្ងៃអាទិត្យបងប្អូនណាថ្ងៃអាទិត្យម៉ោង1រសៀលជួបខ្ញុំទាំងពីរអ្នកនៅក្រុមហ៊ុនប្រកបជាតិមានកម្មវិធីជួបជុំជាមួយបងប្អូនហើយ fan លីហាបងប្អូនណារ៉ែ fan ជា fan របស់លីហាចូលរួមទាំងអស់គ្នាបងប្អូនណាបងប្អូនដែលចូលចិត្តហូបលីហាចូលរួមទាំងអស់គ្នាថ្ងៃអាទិត្យឥឡូវកម្មវិធីពិសេសថ្ងៃនេះរំលងចែកចែកគេរួមតំណាងចែកចែកប៉ោធំចែកខែក35តឡឹងដី1គីឡូថែមទាំងជុំថែមឡានទំទីប្រហែល100,000ថែមហ្មងអត់មានដៃពាក់ឯងអត់ទេអើយបងមកទៅបាញ់ញ៉ាំមកអត់ព្រមឯងបងណាអត់ទេចែកចែកនេះមែនបាទចែកនេះមែនតឡឹងអត់ចែកមាន35តឡឹងណាអានេះឯងអានឹងកន្លែងអើយអូយតែអត់មកឯងអូយលោកខែណាអត់លេងសោចទេបងទៅបែរតែលោកពាក់កន្លែងកណ្ដាលតែអាបានខាមគឺពេញពេញហ្នឹងហ្មងណាអូយអូយណាថ្ងៃនេះគឺយើងមានឈុតអានេះតែមួយឯងគេសេងគ្នាណានោះឡើងនោះឡើងណាតោះតែអាបានជើងមួយខ្ញុំចង់ឃើញបងប្អូនដែលស្រឡាញ់ខ្ញុំបាទទាំងការបានលក់ក៏សួរការបានលក់ស្រឡាញ់ខ្ញុំបានខ្ញុំចង់ឃើញឲ្យបងប្អូនទាំងគ្នាស្រឡាញ់ខ្ញុំហើយគាំទ្រខ្ញុំខ្ញុំចង់ឃើញឲ្យបានជើងមញូខ្ញុំចង់ឲ្យបងប្អូនស្ទាំងទាំងគ្នាបានជើងមញូថ្ងៃនេះគឺខ្ញុំមកជូនបាទមញូមញូអញូអោបងប្អូនសំញូឲ្យបានជើងណាមិនមែនមិនញូមិនញូឯងញូខ្ញុំសុំញូឲ្យបានច្រើនថ្ងៃនេះលក់អីគេថ្ងៃនេះលក់ជាមួយនឹងក្អមក្អមណាក់មីតែកំបោរក្អមហើយជាមួយនឹងកន្ត្រកយួរតែជើងបងប្អូនតម្លាក់នេះជាមួយនឹងជំនាញកំបោរតោះតែបានច្រើនសោះអត់ទេខ្ញុំប្រមៃហ្វេននឹងគ្រប់ត្រកឲ្យឃើញបោតតោះលឿនឲ្យលឿនអាចមកលឿនស្អាតអូខេជឿតំណាងចែកចាយតោះព្រោះតំណាងចែកចាយសែ5ដងសែចូលគ្រប់ទៀតព្រោះតំណាងចែកចាយអត់និយាយលេងសើចទេបើថាខ្ញុំលេងសើចខ្ញុំលេងលក់ធំហើយខ្ញុំលក់ប៉ាត់ដងអូខេចាប់4ខែអូខេតោះតុំតុំពីការបានលក់លក់ឥឡូវអត់ទេបានឲ្យបាន5ខែជាងមកអត់ដល់ព្រមអើយអត់យល់អេអូនអេអូនតម្លែងណាអូខេអូនតម្លែងតោះថ្ងៃនេះមានការប្រម៉ូសិនតម្លែងទៅបងអាយមកទៀតនេះតម្លែងបងអត់និយាយច្រើនទេតែនេះគឺយើងរត់តំណាងចែកចាយសែបងបងអស់គ្នាបើថាស្រឡាញ់ឲ្យដល់សែជាមួយនឹងត្រាច់ជាមួយនឹងធុងបេត្រូអូខេណាគឺយើងរំភើបថ្ងៃនោះគឺយើងថែមណាជើងសែក្នុង Facebook ធម្មតា5សែដើម្បីធ្វើជាតំណាងចែកចាយដល់ធុងបំផុតនៅខាងស្រុកខ្មែរធុងបេត្រូ Channel របស់អ៊ីតាលីតោះបងប្អូនយកលេងសោចណាហើយជាមួយនឹងតំណាងចែកចាយមួយទៀតគឺបកីអញ្ចឹងគឺយើងនឹងរំពួនតំណាងចែកចាយរូប4ដំណាក់ចែកចាយ1បើចែកបើអូខេកថុំ
បោតកៃអញ្ចឹង4តំណាងចាយចាយ4អ្នកដែលធំជាងគេនៅស្រុកខ្មែរឬ4អ្នកតើបងប្អូនហើយណាស់ហើយណាស់គេថៃអានេះ live នេះអត់បើកកាមេរ៉ាសម្លេងសត្វអូខេណោះតោះសែនអត់នេះរត់តំណាងចាយចាយតែ4អ្នកសាចូល Facebook ធម្មតា4ដងសាចូលក្នុងក្រុម4ដងដូចគ្នាបងប្អូននឹងអាចធ្វើជាតំណាងចាយចាយដល់ធំបំផុតរបស់ខ្មែរឬតែ4អ្នក4មុខ4អ្នកកាគីប៉ោតកធនកាអីកាគីប៉ោតកធនកាអីបងអូនទិញតែ4ដងដេកស៊ីបងបងអូនធ្វើដំណើរចែកចែកដេកស៊ីបាត់ហ្នឹងបងបងគិតមើលដី1គីឡូដី1គីឡូទាំងមួយជុំឡានដំទិញអាក្រួយដល់ណអូននោះទិញឲ្យបងអូនឲ្យព្រោះឡានអាទាំង10000នៅសានៅសាយើងឡានជាប់ឡានជាប់ណាបងអូនទឹកច្រឡំណាហើយសួរបងអូនធ្វើដំណើរចែកចែកអីគេអើបងប្អូនធ្វើតំណាងចែកចាយមួយណាប្រាប់ណាបងខ្ញុំធ្វើតំណាងចែកចាយធំខំបន់តែធំហើយខំទៅអីបងប្អូនយល់ហ្មងបងប្អូនធ្វើសម័យនេះពីណាគេទិញធំធ្វើតំណាងចែកចាយប៉ោតបងប្អូនថាប៉ោតបកីបកីកធនកៃចាប់ដាក់មកម្នាក់មួយម្នាក់មួយហើយម៉ាច់អឺតម្លាក់លេខណាយល់ហ្មងខាងបងស្រីក៏យល់លេខទេតែខាងខ្ញុំយល់លេខរឿងធំប៉ោតគឺត្រូវតែតម្លាក់ដើម្បីយល់លុយអាចយល់ប៉ោតយល់តំណាងចែកចាយប៉ោតណាហើយកំលែងមួយនេះពងឡើងមយោទៅ 5K ណានៅស្ងៀមអឺជាមួយនឹងការខែមជាមួយតំណាងចែកចាយមួយការរឹងគឺបងប្អូនពាក្យច្រើនគឺអត់សូវដឹងធំអូអូនធំធំអូនតម្លាក់លេខអូនតម្លាក់លេខខាងធំអូនតម្លាក់លេខប៉ុណ្ណាខែគាត់តម្លាក់ដែរទៅនេះមកបាយបាយចឹងទៅទៅខែបាយកាអូនតម្លាក់លេខអូនទៅបានធំអូនអូនបានធំហ្នឹងតែអូនតម្លាក់លេខមកដើម្បីបងខលទៅអូនថាតែជន់បង100អ្នកដើម្បីខលទៅអូន100អ្នកបងខលទៅអូនណាគេធំហើយបានធំណាទៀតបានធំមួយបងអូនបានធំហើយបានធំមួយហើយបងធំនេះអាមួយនេះណាមួយនេះគេពងអត់ឡាយបានមួយហើយតោះតោះអូមិញធំហើយបានធំធំតម្លាក់លេខណានៅស្អីទៀតក៏ភ្លេចបានហើយណានៅស្អីទៀតតម្លាក់លេខអូខេតោះប្រមូលសិនមិញតំណាងចែកចាយយើងរើអត់ជួយគ្រប់គ្នាចាំលក់ឲ្យគ្រប់សិនបងអូនគ្រប់សិនមួយទៀតសែម្នាក់មួយសិនបើស្រឡាញ់ឲ្យដល់សែសិននេះគេសែ5មកសម័យលើអត់អត់តម្លាក់លេខអូនអត់តម្លាក់លេខអត់តម្លាក់លេខអត់តម្លាក់លេខកាអូនហេឡូអូនសុខសប្បាយទេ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 អូខេបានចំសួរអូខេអត់កតុយ41កតុយស្រុកកតុយស្អីនេះសូនសូនធំណាស់ធំណាស់ធំធំធំណាស់បងមកយកធំណាស់ធំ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 អូខេអានេះខែមែននេះខែមកណាទៀតមានធំប៉ោតបកីកអីធំប៉ោតបកីកអីមិនបានធំអីណាព្រោះតែ4នាក់ឯង4នាក់ធំនៅស្រុកខ្មែរព្រោះតែ4នាក់ឯងអត់និយាយច្រើនអរេតាម2នាក់អេអូនអូនសូមច្រើនម៉ែ10 10អីមកណាឯងទីគ្នាសម្បានម៉ែតាមមកទៀតមកទៀតអូនទៀតអើយមកទៀតអើយចាំថតថតថតឯងអូនលឿនអានសូមសួរឆ្នាំទេអូនឆ្នាំទេអើលឿនមកថតហើយតាមតាមវិញញ៉ាំមកអូយលើបអីដល់មកទៀតបងអូនមកបាត់មកទៀតមកទៀតលើបពីគូនេះគ្នាលើកយូរគ្នាឥឡូវយើងបាន2នាក់ហើយណាបាន3ហើយបាន3បាន3ហើយណាបាន3តោះតែម្នាក់មួយសែហើយនៅសល់បកីតើអត់មែនប៉ោតកធនបកីកាយ
បើប្រធនបកីតែអីចឹងរើសតែ4អ្នកដល់ស្រុកខ្មែរខ្មែរមួយទៀតបងខ្មែរមួយទៀតខ្មែរមួយទៀតខ្មែរមួយទៀតលឿនឡើងបកីទេបានបកីមួយទៀតហើយទៅតាមបងអូនដេកទីហ្មងតំណាងជាដេកទីមកហូបអីអត់ទាន់បានលេខទូរស័ព្ទមិនក្រុមមិនមែនគេតំណាក់លេខបងអូនតំណាក់លេខតំណាងកែកាយទីនឹងទៅ26ទៅ26អូយមកមកអូយហេទៅ26ងទៅ26តំណាក់លេខបងអូនមិនបានហើយបានហើយណាបងអូនបានហើយឲ្យដែរមិនដេកទៅស្រីបានឯងបានគ្រប់4នាក់បងអូនឯងគ្រប់ហើយឥឡូវចាំតាមបងអូនចូលទូរស័ព្ទស្ងាយបងអូនណាបងអូនដែរចូលទូរស័ព្ទស្ងាយចូលលុបសោកស្ដាយឥឡូវអូខេអញ្ចឹងខ្ញុំចង់ដែរបងសម្រាប់បងអូនដែលបានធ្វើដំណើរចាស់ចាស់ណាចូលរួមផងដែរផងមានសង្សារបងអើយអត់មាន single ណាបងណា single បងហ៎តាំងតែបានជើងតែបានជើងលើគាត់ទៅហីលើគាត់ទៅគាត់ឲ្យគាត់បាននេះផងពួកអីឥឡូវដំណើរចាស់ចាស់ឥឡូវស្វាញ់ឯដងសាមអ្នកមួយណាមិញរើដំណើរចាស់ចាស់មិញខាងណាអត់ប្រងប្រាប់ទេមិញហ្នឹងឥឡូវគេខកទៅហីតា4អ្នកណាអូនប្រកាសមិញបានឯអូនអូនតែឯងបានឯបើ56ទៅ256បានឯងអូនបានឯបើគេសួរមានលុកតើល្អអត់តើមានបើតើតើមកលៀនកន្លះយើងលុកកន្លែងរបស់ខ្ញុំម្ដងមកលៀនកន្លះអូខេអូនតើឯងតើមកណាពេញចិត្តតើតើមានរួយទេមានកន្លះអាលឿនតើអត់តើឆ្នាំអូនអ្នកលក់ដល់តើច្រាំតើតើតើតំណាក់លេខតំណាក់លេខតើតំណាក់លេខណាលេខមកលេខយើងឡើងបើលឿនឡើងអាលឿនយ៉ាអត់តាន់ទេតើបើថាចាំមកអត់មានចាំដៃទេអូមកថាតើបើស្ដាប់អាយបោទេបោគេយកហើយអងយកហើយឥឡូវមកបើតើលេងមានកន្លះស្ដាប់មានចាំដៃនឹងខាញ់ចាំដៃមកលេងកន្លះបើយកអត់បងអូនយកអត់មកលេងកន្លះអមិនបងអូនលក់លុយដុល្លារឲ្យទិញមកក្រដោះឥឡូវនេះដើមតាមប្រាក់រៀលរបស់យើងណាគឺយើងលក់ជួយខ្មែរគឺមកលេងកន្លះសេវាដាក់មកលេងចាំមួយហ្នឹងគឺពីរលេងកន្លះហ៎មួយនឹង2លានកន្លះបងប្អូនអូឈាមគាត់មួយម៉ាងមួយលានកន្លះមួយលានកន្លះឯងសម្រាប់តាមលានចាំបងប្អូនបាន2លានកន្លះចំណេញបាត់ហើយណាហើយឆ្នាំទិញ10000ណាឈាមអាកន្ត្រកណាបងប្អូនកន្ត្រកតម្លៃកន្ត្រកកន្ត្រកនេះលក់អមើលបងតាធំអាមិនស្ដៅមិនមានអ្នកទិញទេអូមែនតែឡើងណាឆ្នាំនោះមានអីគេអូនឆ្នាំនោះឆ្នាំផ្ទះមានអត់ឆ្នាំផ្ទះតោះមានទេបើឥឡូវបើស្រាញ់ឆ្នាំតែយកឆ្នាំឥឡូវសួរថាឆ្នាំយកអត់បងប្អូនយកតម្លាក់លេខមកឆ្នាំយកអត់យកឆ្នាំតម្លាក់លេខណាបងអាចទៅយកឆ្នាំជិះអ្នកលួយទេបងអត់យកអត់យកចង់ទៅរកអូនតម្លាក់មកលក់លៀមហ្មងបើអាចទៅយកឆ្នាំជិះអ្នកលួយទេអីពេញអីសួរមកឥឡូវតម្លាក់ឆ្នាំយកអត់ទៅណាយ៉ាងបងគេណាបងនិយាយថាតងគេតងគេទៅបើខ្ញុំអត់ដាច់ទេអូយមានណាសេងឆ្នាំចឹងហើយលឿនអានទីទីហ្នឹងបើឆ្នែលបោះអត់អេយ៉ាមួយអត់បានមួយទេបើអត់បានឆ្នាំមួយណាអូខេអអ៊ីតូស៊ីនអ៊ីតូស៊ីនតោះត្រកកាំកន្តោអារេអ៊ីតូស៊ីននេះក៏យកអីគេយកអអាមិនតោះហ៎តោះហ៎អត់ទេបងមួយបងមួយអរគុណបងអរគុណមកជួបបងស៊ីមានបានខាងខ្មែរបងមួយចាកន្ត្រកដាក់ស្បែកជើងកន្ត្រកដាក់ស្បែកជើងតោះកន្ត្រកដាក់ស្បែកជើង800000 800000រៀលតោះកន្ត្រកដាក់ស្បែកជើង800000រៀលបងមួយពីចិត្តតែលេខពីពីសេវាតែកន្ត្រកដាក់ស្បែកជើងយកតែលេខយកតែលេខអត់និយាយច្រើនទេណាយកតែលេខចាក់កកគេហៅខ្មែរណាស់ 800000
ខាងណាខាងណាអេអត់ទេបងដាបងអូនទិញកន្ត្រកផ្លែឈើនេះថែមកម៉ូទៀតបងអូនពាក់បានដុកឃើញទេតង់ធ្លាក់យោហ៎មិនបួន4 7ខែបាន4ខែយោហ៎លឹងណាតង់ហើយកណៃយកទៅគេមានពីងមានពីងអត់ពីងបើមានអត់ណាពីងអត់មានបើអត់មានមានមានកន្លែងបងអត់មកជឿបងអត់អត់ខ្លួនគេអត់ពីងថែមែនថែគេឲ្យអើបងអូនទៅជឿនឹងកន្ត្រកប្រាក់បែជើងណាអូនមើលអាហាយនេះអូនឃើញទេអូនយោបងនិយាយមែនយោដូចតែមានហ្មងអូនយោអត់មានលុយវិរៈដាក់ប៉ះដូចតែមានដែរកន្ត្រកនេះគឺកន្ត្រកសម្រាប់ដាក់ស្បែកជើងណាប៉ៃមានធំអត់បងធំអត់ស្តាក់អូនធំអត់ស្តាក់ហើយមិនរើសណាចាយចាយមិនមកដកដកដកបងត្រើមកបើអស់ហើយមានអ្នកជើងមែនអាហ្នឹងយកឲ្យបងលោកអត់យកកណាបើនេះកន្ត្រកដាក់ស្បែកជើងបើថាយកតែលេខយកយកកន្ត្រកអរុយយកកន្ត្រកយកត្រោមួយអានេះញ៉ៃយកត្រោអីអកូនអកូនអូនអកូនអកូនជើងបងអកូនមកគេកត្រោបែកជើងនេះមានតែយកហើយបងបងចាប់ដើមមួយទៀតណាកន្ត្រោដាក់ឆ្នាំងតោះកន្ត្រោដាក់ឆ្នាំងនេះរៀងស៊ីបលៃតិចរៀងថ្មីណាស៊ីបលៃណាលោកដាក់ណាថ្មីហ៎តោះថ្មីណាស់ដាក់អីអានេះបងប្អូនឃើញហ៎ណាអានេះរៀងផ្លៃតិចស៊ីបលៃមើលរៀងស៊ីបលៃណាចង់ទិញមួកមួកលក់ហ៎លក់ Chanel របស់អ៊ីតាលីលក់ហ៎អូបានបានមិនពណ៌អូបែកជើងមកបានច្រើនពណ៌ណាតោះកន្ត្រកពណ៌កប្លែកណាអូយអពតច្រើនកើកន្ត្រកដាក់ស្បែកជើងអឺដាក់ជិះដាក់ឆ្នាំងកន្ត្រកដាក់ឆ្នាំងណាបងអូនកន្ត្រកដាក់ឆ្នាំងត្រាក់លេខប្រេនគេណែប្រេនថាណាអានឹងប្រេនអីអឺតេងអ្នកអូអានតនខមមិនច្រើនណាក៏មានអ្នកនេះប្រហែល3000រៀលខមមិនហ៎អឺសក់ចាយស្អាតសក់ស្អាតហើយអេសក់ទៅចាយខ្ញុំនេះខ្ញុំយកទៅຕົកណាណាកន្ត្រកដាក់ឆ្នាំងកន្ត្រកដាក់ឆ្នាំងនេះគឺមិញ85គេយកអស់មិញ80000យកហើយឥឡូវអានេះមើលអានេះមួយលានអានេះមួយលាននេះថ្លៃដាក់មួយលានទៀតអញ្ចឹង2លានអត់ខានទេអត់ខានទេបានមានស្តុកតិចទេតែអត់លះអស់ណាតើទិញបងឯងអើអោនខំមិនរត់ទិញបងស្អីនោះបងអីគេអូនប្រែនេះគេកន្ត្រកហ្នឹងអូកន្ត្រកបារអារម្មណ៍ព្រៃប្រែកន្ត្រកបារអារម្មណ៍គាត់យកកន្ត្រកវិញថតលេងទៅអើមីយ៉ាអើមីយ៉ាបងបងមីយ៉ាក៏ជួយមើលអើបងកម្លាំងអូយងាប់ហើយនឹងដល់កយហើយវាទិញប៉ុណ្ណឹងបានបងទៅអអត់ចិត្តបងកន្ត្រកដាក់ឆ្នាំងនេះ1លានសេវាកម្ម1លានអញ្ចឹងបាន2លានអញ្ចឹងបងមោសែអត់មានអីបានទទួលការប្រយោជន៍តម្លៃសោះ1លានវិញណាតែបងប្អូនអត់សែបានចោះតម្លៃឲ្យនិយាយហើយអត់មានញ៉ាយទេកន្ត្រកដាក់ឆ្នាំងនេះគឺ1លានសេវាកម្ម1លានគឺ2លានអូខេ2លានរៀលណាបងខ្ញុំយកអត់ឃើញតម្លៃអត់ខ្ញុំលក់នេះហាត់តាមកម្មវិធីស្បែកជើងបងស្បែកជើងរបស់ប៉ារីស្បែកជើងប៉ារី Channel បងស្បែកជើងរបស់ប៉ារី Channel របស់អូណូនេះទីឈុតនេះគឺជាឈុតពាក់ថ្លៃធ្លោបំផុតពាក់ទៅវិធីការគេជប់លៀងបងទៀនភូកកណាតបងប្អូនបើគូនេះគឺបងប្អូនពាក់ទឹកស្រួលចិត្តគេទីឆ្វេងនឹង2តាហ៊ីនតែឆ្វេងមួយស្ដាប់មួយមិនរបស់ខ្ញុំទេតែឆ្វេងនឹង2គឺរបស់ខ្ញុំហើយខ្ញុំនិយាយមែនប្រែរបស់គាត់ណាចង់តែងអាវក្រៅអាវក្រៅបងអីអាវមានបញ្ជាន់នឹងខ្ញុំមកវិណាទៀតមានមកមានពាក់អាវទ្របមកផងនេះយកកន្ត្រកណាអូខេក្រែ4ចង់កន្ត្រកណាក្រែ4ចង់បើអូនក្រែ4ចង់មានញ៉ៃញ៉ៃមានតែ2គេតម្លាក់លេខទិញអស់2ហើយទិញលក់ឲ្យគេអស់ហើយចង់អស់ស្តុកហើយណាបងបីបងស្តុកហើយបងស្តុកហើយបងដល់បងតម្រើអត់ស្ូវមានច្រើនទេបាទមានច្រើនទេយូរដែរមកឯងផងទិញអាហារឥឡូវមានតែជើងឆ្វេងតែ2មកឯងទិញអត់ហ្មងអឺស្បែកទៀននេះគឺឆ្វេងតែ2 Channel របស់អីហ្មងតើមានអ្នកទិញកោបងប្អូននេះជិះទិញជើងឆ្វេងតែ2មកកោបងឯងបងប្រាំងណាតោះបោះស្អីមិញវិញអត់
ពូចាណែលស្រឹងពេកងុយដាក់កោខាងណាក្រែបៃអូក្រែបៃអូជួយតែអូជួយមែនណាអេលេទូសាប់ក្រែបៃមានក្បាលមានកុយណាលោកបាទអូអូតែលេកងដូចឆ្នោតទេហើយថាមកលក់មួយឯងមានខែមានសោះអូថាអត់តន់ថែមទេវ៉ាន់មានស្តុកចាំតាក្រោយយើងថែមណាអូលក់កន្លែងគេវាថែមថែមទាំងអ្នកលក់អេអានមកទាំងអ្នកលក់វិញចៃគេតើលក់ជាអត់ស្អាតទេបែកជើងបោះបរាំងតោះតែលាក់លេស្ដាំអាឆ្វេងទី2ចាំទាំងខោលក់អេឆ្វេងទី2លឿនឆ្វេងទី2កោតបាទបាទបាទក្រៅនេះមានអ្នកទិញហើយខោអ្នកទិញហ្នឹងអូជាងឡើយនេះលីណាលឺមនេះក៏ទិញស្បែកជើងហ៎សូ16ឆ្វេងទី2ណាឆ្វេងទី2នេះគឺខ្ញុំលក់ក្នុងតម្លៃតម្លៃ1000ដុល្លារដូចគ្នាកោតចេះមានអ្នកទិញអត់យល់ហ្មងតម្លៃ1000ដុល្លារដូចគ្នាណា1000ដុល្លារឈ្នួល10 1000ដុល្លារនេះ3លានអត់យល់មកគោនេះ3លាននេះដាក់ចោលលក់ផ្ទះលក់ផ្ទះគេថែមកគោ3លានបងអូនមកគោនេះលាន3លានណាអូខេមិញយកនៅមិញអានេះបាយជើងអាពៀនទីខ្ញុំយកមកគេយកហើយគេយកហើយផលីណាយកស្អីនេះលោកមានតែមកគូសោះលោកប្រមាណនេះគេតែអត់ម្នាក់ឯងមិញនេះអូខេគេយកមកដែរអូនមកគូមិញ3លានយកហើយតាំងសម្រាប់ដល់មិញអត់3លានណាអូថាអញយកពេលអូនអរថាបើពិធីអានេះគេយកមិញបានអូននៅមិនទាន់លក់ផងតែចាំណាអើមកគូលក់ផងគេតែចាំឆ្នែលបោះអារ៉ងណាឆ្នែលបោះអារ៉ងបងប្អូនអានេះស្ដាប់មួយអើយទៅបែរជាគ្នាឆ្វេងមួយស្ដាប់មួយមិនបន្តែគេហៅគឺវាខុសគ្នាបងប្អូនពាក់ទៅគឺប្រែប្រែរបស់បងគឺពាក់ទៅទីដាំងហងប្រែណាអូនមើលបាតសពោបាតទៅឃើញហ៎អូនឃើញបាត channel ខាងក្រោមបាតអូនឃើញហ៎ណាអូនឃើញហើយស្បែកជើងនេះអាចយកទៅប្រើប្រាស់បានច្រើនអូនខំណាគេដាក់ភូឃើញហ៎មានខ្សែក្បាត់អត់អេខ្សែក្បាត់អូនតន់មានទេបើចុះចាំស្បែកជើងនេះអូនលក់ក្នុងតម្លៃពិសេសបើអូនយកក្នុងឥឡូវຕ້ອງលក់តម្លៃ80000ទេ80000សេវាដាក់សេវាដាក់តម្លៃ280000ប្រាក់លេខអត់មានតែអូនតម្លៃលេខប៉ុណ្ណាអូនតម្លៃលេខ5អូយកអត់ដាក់គេខកគេយកស្បែកជើងលក់អត់តែអ្នកអឺអ្នកកូនមួយកូនពីរបងអ្នកគេនេះក៏សារចែកស្អាតឆ្នែលឆ្នែលអារ៉ារ៉ាអូខេអូនយកតម្លៃអារ៉ាអារ៉ាលេខអារ៉ារ៉ាមួយឯងតែទាន់ណាអារ៉ារ៉ាលឿនអូយបាត់ហើយខ្លួនសៃហៅបងសៃហៅយីពេលបងអើយបើថាពុកទីក៏យកមុនបងហើយខ្ញុំយកឈ្មោះអ្នកដែលតែងនេះយទផងទាំងអស់ណាបាទយកនោះខ្ញុំផុសខ្មាស់គេប្រហែលហើយបាត់នេះអូអត់ការទេដៃកង់អានេះដៃកង់ណាបងអូនកាន់កង់ព្រោះនេះតែល្បីល្បងវាមិនដឹងទេតែដឹងតែលក់នោះលក់ក្នុងតម្លៃគឺ500000ដៃកង់500000ណាយកដៃកង់តែលេខចាំដៃកង់500000បងតែលេងហួបងឥឡូវដល់វាលក់ដៃកង់បងម៉ៃទីដៃកង់ជាបងបំពុកគេភ្នួតបងចូលចិត្តអូនអូនចូលបងអង្គឥឡូវជួយទិញកង់មួយអូម៉ៃចូលចិត្តខ្លាំងឯងគាត់ឈួតហ្នឹងមកលេងលេងខ្ញុំយកអូខេគាត់យកមួយឯងយកដៃកង់ដៃកង់500000ណាម៉ៃជិះលេងទិញដៃកង់ដៃកង់500000ណាអូនដៃកង់500000ឯងនឹងព្រឹកយើងឆៃដល់ផ្លែដល់500000មួយលានចាំឲ្យដៃកង់មួយលានណាមួយលានដុល្លារ2 50ដុល្លារអូនសំឡាញ់អត់ឲ្យខ្វះហើយណាមួយលានហើយអូនបងប្អូនខ្ញុំថតមុខទុកអស់ហើយបើអត់យកប្រយ័ត្នតែងបងអូអូតែតាំងគេបងសំតោះតែតាំងគេអូតែតាំងគេអាបងមានតិចឥឡូវបងគប់តាគៀនកងណាកងហើយហើយកងបើគេតិចហើយហាមគប់អើកន្លងអីតោះកន្លងអីកន្លងអីតម្លៃប៉ុណាបើតម្លៃធ្វើមិនសក់ចាស់ស្អាតសក់ចាស់អូអរឿងអូនហើយបងបាក់និយាយអូឆាតឆាសួរគាត់ណាអូមិនដឹងទេអូអត់ដឹងទេក៏ដឹងដែរអត់ដឹងបាក់ឆាទេ
ឥឡូវលក់អមលក់អីឥឡូវអមដាក់លេខអ៊ុអ៊ុអានេះអានេះនេះចុះលក់លេខលក់អេលក់អេអមបីចិត្តដាក់លេខអមយកតែនឹងអមបើយកអមក្អមមួយនេះគឺបងលក់ក្នុងតម្លៃ80000រៀល80000រៀលតែថ្លៃដល់80000រៀលចឹង1លាន600000តោះណែណែណែលក់ក្អមហាក់មានតែបោកមុខហ្នឹងប្រាប់ហើយអូខេយំលើនេះយំអមដែរអាហ្នឹងក្លោដាក់លេអើក្លោដាក់លេក្លោវិញហ្នឹងក្លោដាក់លេអើយកលេអើយកអក្លោយកយកតាអក្លោណែណែអើយកក្លោហើយថតទុកហ្នឹងបងណាទុយនេះនេះយ៉ាងនេះបងលើណែយកណែយកថតទុកហ្នឹងណែយកថតទុកបងណាថតហើយបើអត់យកប្រយ័ត្ននេះក្លោបងណាអូខេអើយកយកក្លោណាខ្ញុំថតទុកអីមានយ៉ាងណាយេអមីញ៉ាយឯដល់អានទៅត្រៃបើទៅត្រៃអានពីណាគេយកពីណាគេយកពីណាគេយកក្លោក្លោឯងមិនទៅយកហើយណោណោយកមកយកច្រើនណាយកច្រើនណាក្លោឯងអូនយកអូខេអត់តាមសំអូនមកឯគេណាអូខេតាគូអមយកក្លោអូនយកក្លោឯងអូនណាអត់យកយ៉ាងមកថតអូនយកក្លោឯងហើយណាក្លោឯងមកថតទុកហើយមានញ៉ាញ៉ាច្រើនអូនសមាមិនណាមកលៀន600000ព្រោះឡេបក្លោឯងហ្នឹង80ហើយត្រៃដល់80អញ្ចឹងមកលៀន600000អាធំហាងបោះចោលទីកវត្តទៅខ្ញុំចាប់ដល់អាធំតោះក្លោលេអាធំក្លោក្លោលេដាក់ធំតោះតែថាខ្ញុំយកអាធំអានេះនេះខ្ញុំហៅធំក្លោលេសុខធំណាចង់ចង់ធ្វើដែរអូនធ្វើអីគេបើអត់ចង់ធ្វើអីបើអត់ចង់ធ្វើអីគេអូនអាណាក៏ចង់ធ្វើអីបើអត់ចង់ធ្វើក្លោលេហ៎ក្លោលេនេះគឺលក់មិញអាមិញ800000ទេតានេះ1លានដុល្លារ1លាន500000ណាអូនបងខ្ញុំយកកញ្ចក់ក្រឡោដាក់លេសុខអោក្លោដាក់លេណាក្លោដាក់លេគឺបងលក់ក្នុងតម្លៃ1លានដុល្លារអញ្ចឹងស្មើដឹក1លានដុល្លារទៀតចឹងអស់3លានអស់1លានចង់ទិញតែលក់អត់លក់ទេលវលប៉ឹងយកក៏អស់លវលណាស់ប៉ឹងអត់ទេគ្នាញ៉ាញ់ទេតោះ3លានពេញចិត្តតម្លាក់លេប៉ុណ្ណាបើពេញចិត្តតម្លាក់លេណាអូទូលខោញពេញចិត្តតម្លាក់លេណាណាប៉ុណ្ណាខោចង់ទិញមកបោះអត់លក់ទេអើម្ចាស់អូនណាអីថ្លៃម៉ែអត់ថ្លៃអត់ទេបងអត់ថ្លៃទេវាមានឆាណែលរបស់វាបងអឺយកអាយយកធំមួយយកធំអាដាច់អីអីលឿនណែណែអាលឿនបាញ់ណាអូអូអូពេលអ្នកទិញចាំទៅខ្ញុំឡើងវិញបងអស់ហើយអើយបាក់ហើយបាក់ហើយបាក់អ្នកទិញហើយនៅយកធំអូនក្រុមណាស់ខោណាខំណោះធំអើយយកធំយកបាញ់ហើយអីអត់យកអូនរះរះអូនអត់យកបើណាអត់យកអូនបាញ់ថ្មីលោកអត់ប្រកាច់យកមកតែថ្មីឯងអើឯងលោកម្បានអូខេអូណាំម៉ៃមកអាមេរិកមិនហើយហេលោកហើយហ្នឹងតោះក្លោដាក់ស្រាសតោះក្លោដាក់ស្រាសបងប្អូនថាខ្ញុំយកយកដៃយកដៃមួយអូខេមួយនេះ500000 500000រៀលស្វាហ្នឹង500000រៀលយន្តទៅតម្លៃហ្នឹងគឺស្វាដល់ប៉ុណ្ណឹងឯងអញ្ចឹងវាមួយលានណាគឺមលៀនរៀលចាំបងប្អូនពេញចិត្តក្លោដាក់ស្រាសណានេះតោះស្រា5ដងហ្នឹងអាវ៉ាន់ទិញអាក្លោស្រាណាបងប្អូនស្រាណាអាវ៉ាន់ខ្ញុំមានតិចណាចូលស្បតិចណាអឺអេអឺអេអឺអេអេអេគេណាប្រដាប់ដាក់អឺមលូស្លាមានលុយទេអឺអាកោអាយ៉ាក្លោបងមលូស្លាមានណាឯងខំហើយមកខំហើយមកខំហើយអូនធ្លាក់ណាធ្លាក់ណានេះក្លោណាមលូស្លានេះបងប្អូនណាគេយកមិញនេះអត់យកមួយបើប្លោកអត់ត្រាក់លេខអត់ត្រាក់លេខបើអត់ត្រាក់លេខលើថានឹងដើម្បីអនឡាញអត់ប្រមូលក្នុងមលូគេគេ
ក៏អស់ហើយបងថ្លៃមែនអើថ្លៃអស់ថ្លៃឯងឆាណែលគឺមានធម្មត្រូវអត់មកក្នុងពូណាមើលក្នុងពូគេធម្មត្រូវឆាណែលហ្នឹងគឺឆាណែលបងបប៉ារីអត់ប៉ារីណាអ្នកមកឆ្លាននេះប៉ារីបើថ្លៃអើលក់ក្នុងតម្លៃនេះគឺលក់មលៀនអញ្ចឹងពីសេវាមលៀនអញ្ចឹង2លៀនបងប្អូនត្រឡែកណាតោះយកកលូអឺអីគេកលោឆ្លាមលូននេះត្រឡែក2លៀនណាមលៀនណាអេអត់ពីរៀងអីម្ចាស់អូនមួយដងមួយអីបងយកយកក្លោដាក់អូអីមិនយកណាទេប៉ៃយកមើលឃើញទេប៉ៃតោះខមមិនអស់គ្នាស្រឡាញ់ស្រឡាញ់ខមមិនទិញតម្លាក់លេងណាចង់ទិញអាយដែលលក់អត់លក់ហ្នឹងនោះក្លោដាក់ខ្លះនោះនោះនោះដាក់ដាក់ហេគាត់ទិញ2ដងហើយអើទិញ2ទេប៉ៃអត់ទិញ2ទេចាំអូនបងលុបណាអូនទិញ2បងលុប3លៀនណាប្រផាល់យើងជាប្រផាល់កម្រអញ្ចឹងមិនអាចអមរិយាមានបាន2អូនណាចែកធ្វើការចែកលើកតោដាក់ស្រាមាន12ទេអញ្ចឹងបងប្អូនមកទិញ1បាន1ទិញ2បាន2អញ្ចឹងបងប្អូនទិញ2000ប្រហែលដងលោកកន្លែងឯងអត់មានថែវិញទេណាយ៉ាងអត់តនទេណាព្រោះមិនមានតិចបកមលូស្លាយកមួយពឹងមួយអស់បានទេពឹងអស់ហើយអូនហែកដាក់ស្លាសតោះហែកដាក់ស្លាសពឹងហែកខាងក្រុមស្អីឥណ្ឌាណូនស្រីស្វាមិនសនេះអាណាណាងាប់ហើយដូននេះស្រីប៉ារីអាឡបងអរអរងអរអរងខោនឹងលោកអត់អត់លោកឯងខោនឹងច្នេះរបស់ខ្ញុំលោកលោកលីអូហ្មងណាអឺអាបែអពុនច្រើនអឺតេញមុខអ្នកលោកអត់លោកឯងតោះតាប់ទៅតោះយកដាក់សាសោយកលីអូមួយខាងណាយកលីអូមួយហើយខាងណាមកច្រើនដល់ហើយមានវាយកលីអូអូលីអូមកតាក់ណាអូយកលីអូមកតាក់ទៅមានលីអូមកតាក់មានបើលក់ណាអែលេខបោកលេខអីក៏ទៅខាវទេខាវទេណាចង់ទៅអូយអូនយកថ្មញអ្នកលក់អឺលក់ថ្មញលក់អត់អេខាងនេះយកទៅយកថ្មញឯខោលីអូខាងនេះជិលមើលធុញណាមើលថ្មញឯខោលីអូអត់ទេអឺខ្ញុំយកក្លោដាក់ស្រាអូខេនេះអូអីលកខាងដងយកលកដងថៃលកដងទៅ40ណាអូខេធីរីទេអូនណាអូនកុំភ្លេចណាទៅទូលុយកាក់ផងផ្ញើផងអូនផ្ញើអត់មានផ្ញើតាមវិញទេផ្ញើតាមទ្រូមនីទេក្រាក់ទិញបោះគេតម្លែលេងអូនមកយកលុយដល់ក្រុមហ៊ុនហ្នឹងមិនបងទទួលលុយហ្នឹងណាអូខេអូខេមាន2មាន2អូខេមាន2ណាមិនបងអូនទិញមួយឥឡូវសុំមួយទៀតណាសុំមួយទៀតសុំមួយទៀតសวัสดีครับนี่หาวคนปังปะมีนาซามคนปังปะตุกอันมวยพอโออักมีนี่โอมีแต่มวยโอเคแล้วมันเป็นจากอันนี้มวยเด็ดเป็นเด็ดตลาดอะไรเนี่ยสามมวยเด็ดเต้อันนี้สามมวยเด็ดเต้ฮะเอาน้องติงกับเขาเนี่ยท่านเนี่ยให้หนึ่งลีโอให้มวยเนี่ยไอ้ขาเนี่ยติงกับล้อคนนี้เนาะเมื่อขาเก๋เนี่ยติงกับล้อสมเถอะบอกเก๋ขาไอ้เนี่ยติงกับล้อลีโอเข้าการติงกับล้อติงเข้าសំតេងមួបានទេនិយាយដើមទៅផុតតែមួរហូនមួអឺមានមួការពីអត់បងអត់មានមានតែស្បែកជើងការពីណាអត់ស្បែកជើងការពីអូនអូនតេងឆ្នាំនេះបាទតេងឆ្នាំនេះអាចពាក់បានជាមួយមួការពីមិនទេអូនក្លាប់ទេមកអូនក្លាប់អូនពាក់អូនទៅនិយាយឲ្យមកដួលដាក់បងទៅនិយាយអូនឃើញទេមិនទៅប៉ះទេយកមួយទៅប៉ះទៅបែរតែបើថាបលីចាប់ចាំមកដឹងខាងមនុស្សពូគាត់ចាប់គាត់ដឹងព្រោះខុសច្បាប់មែនអូនណាឬមិនយ៉ាយកទៅពាក់ពាក់មួចឹងថាឈួតណាអូនមានក្លោដាក់ប្រហុកអត់អាមេរិកទេបងមានបងមានជួយនេះនឹងក្លោដាក់ប្រហុកអាមេរិកណាក្លោបាក់ដាក់ប្រហុកអាមេរិកទៅ
ពេញចិត្តតែលែងពេញចិត្តតែលែងណាបសាប់ធ្វើឈួតណាស់អរគុណច្រើនបងកូនឬអីអរគុណច្រើនបងខ្ញុំនេះដល់រឿងហីកូននោះស្មើណាលោកសាគ្មានហីកូននោះចាញ់ពងពងហ្មងលឿនណាអឺសុំទិញអាយដែលលោកអត់លោកហើយជិះគាត់ឈួតតែប៉ុណ្ណឹងហ្មងហើយប្រកាន់គាត់អីហ្មងទិញខ្នងអើយអូនអត់ស្ដាប់ហើយណានោះបងយកលួយអីបងពីណាបណ្ដៃនេះអើយច្រើនណាស់9 7នេះតែច្រើនម៉ោយហើយយើងលួយណាណៃខ្មែរក្លោបអាមេរិក250,000សេវាទៅសុខក្រៅ1,000,000អញ្ចឹង1,000,000 250,000តោះ1,000,000 250,000អូនយកណាទៅយកណាទៅយកណាអូនយកណាទៅអូនមានតែជប៉ុនទៅវិញហើយដល់មករីកទៅកសាន់មកតាអូនឡាឡេនេះយកគេទៅឡាឡេយកគេទៅអូនយកគេទៅតែងក្លោដាក់ប្រហុកអូខេខាងក្រុមតែងហើយខាងក្រុមតែងហើយអីគាត់ទំតែងគាត់ទំតែងម្ដងខ្ញុំលក់ជូនបងណាចាហើយកំលែងបងណាអវ៉ាន់មកខាងដាក់ទៅហើយកំលែងលុយកាក់ខ្ញុំស្វាហើយស្វាមកលៀនមិញណាព្រោះសក់ក្រៅថ្លៃណាមកលៀនធ្វើចិត្តរងដឹកហ្មងមានតែតែងមកមកជួបជាមួយណាអានហើយបងប្អូនវាច្រើនមានកន្លែងហាលត្រីអញ្ចឹងចង្ហាលគឺខ្ញុំដោះយកមកសម្រាប់អញ្ចឹងយើងប្រើបាន2ដូចតែដូចថាតែចង្ហាលយើងដោះស្លាប់យើងចេញហើយយើងយកនេះបានហាលត្រីទៀតអញ្ចឹងអាសម្រាប់ហាលត្រីនេះគឺ250,000 250,000រៀលបងប្អូនអានេះបងប្អូនអាចយកទៅចោលកពឹសចោលអីក្នុងវាស្រែបានបងប្អូនទីនេះអត់ផ្ញើមកក្រេតអត់ក៏ថ្លៃសេវាហ្មងបងថ្លៃសេវាបាទព្រីគាត់តើតារ៉េអូខេខាងព្រីកណ្ដើការ៉េខាងប្រែព្រីព្រីខាងការ៉េខាងក្លោឥឡូវកញ្ច្រែងហាលត្រីតោះកញ្ច្រែងហាលត្រីពេញចិត្តតម្លាក់លេខខ្ញុំទិញស្រោមួយបងអូខេអូនអូនទិញស្រោមថតទុកមានថង់នៅតាក់ក៏មានដែរលោកអីបងអូនតែទិញឲ្យគឺបងលោកអោយហើយដំណាក់ការនេះលោកអោយហើយអោយត្រូវខ្លាញ់ខ្ញុំប្រាប់បងប្អូនថាទិញប្រយ័ត្នខ្ញុំថតទុកខ្ញុំថតផងទាំងអស់ណាគំនិតយ៉ាងតោះកញ្ចែងនេះគឺលក់ក្នុងតម្លៃ250,000ស្វាខាងការ៉េហ្វ្រីខ្ញុំយកប្រដាប់ហាត្រៃអូយយប្រដាប់ហាត្រៃមកលឿននេះកំលឿនពេកនេះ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 អូយយយអូនណាយកប្រដាប់ណាយកទៅទេយកយកអូនអូនស្វាកម្មហ្វ្រីចឹងអស់តែ250,000រៀលទេអូខេអើបងអូនវាច្រើនអត់សូវរឿងខ្វល់រឿងលីអូដែលហាលឯងវាច្រើនហាលហាតែគេអូនហាតែអរណៃហាចូលតែគេចាំអូនបញ្ជូនជាមួយនឹងហាពូលីអូនណាហើយស្រួលដាក់តាមខ្លួនបងអូនគេជួលទៅជាចិត្តទៅសារទៅលើអូនស្រួលបងឃើញទេពួកហ្នឹងគេធ្វើឃើញទេគេធ្វើបើចូលហើយអំពើធ្លាប់ចូលឯអូនបងនិយាយមែនអូនដាក់ក្នុងកបក៏បានដែរអូនពេជ្រច្រើនឬរឿងយូលីអូអូនពេជ្រច្រើនហាប្រណាំងយកឡើងមកប្រទេសគេមែនទេតែសារនឹងអូនរីពួកជាប់ជាប់ល្អហ្មងអូនណាអេអូនតម្លាក់លេច្រើនមិនបានច្រើនសាយមែនណាអត់តោះអត់តោះនិយមថាមានភ្លៀងខ្យល់ហ្នឹងហើយខាងអូតូនិយមគាត់បានប្រកាសឲ្យថាមានភ្លៀងខ្យល់ខ្លាំងណាអញ្ចឹងយើងអានេះសម្រាប់ហាលីអូមកឲ្យប្រទេសគេអញ្ចឹងយើងពួកជាប់មកអានេះពួកជាប់អើបញ្ជាក់ថាហាបានតែខោសម្រាប់ទាំងលីអូណាអើចង់ឲ្យបងស្រីអីគេចង់ឲ្យបងស្រីសួរជីវប្រវត្តិបងប្រុសណាមួយទុកចែកបទពិសោធន៍ជីវិតអូខេអូខេហើយអាពីពងសបាយណាប់ទៅសួរអាពងសបាយនេះអើមកមកណាហើយយ៉ាងម៉ងសំណាក់ហ្នឹងហើយមានជនហោះលោកអត់អើជនហោះមានណាហីលោកពីណាលោកទៅតាប្រាប់វីដេអូមានអ្នកតិចណាជនហោះមានណា
យន្តហោះមានណាប៉ៅបងមានប្រដាប់ធ្វើអីអីគេធ្វើឲ្យបងស្រីអូនស្អាតអត់អូយធ្វើឲ្យស្អាតបងស្រីអូនបងស្អាតដូចបងស្រីអូនអូខេទិញផលិតផលគាត់ទៅស្រ័យសម្បត្តិនេះមិនទេកោតទឹកកោដីនេះគេចាញ់មកក្នុងផងត្រើទៀតឯងអស់លុំតាន់ទេញ៉ាំចាំទិញតែមួយបាត់ចូលអូខេបងនេះក៏លក់ដែរបងនេះក៏លក់នេះនេះអត់នេះរបស់គាត់ណាអានេះរបស់គាត់បងប្អូនលៀបទៅរឿងថាសរសៃខ្ចីសរសៃពលៀបត្រូវស្បែកខ្មៅខ្លាំងមុខអីដូចញោមអញ្ចឹងនេះបងប្អូនប្រើតែស្រីណាបើថាតែមិនកាន់មិនប្រថុយប៉ុតទេលៀបបាត់ទេយកអានោះមកអើយយកអានោះម៉េចនេះមកយកមកឯងលក់ដែរលក់អីទៅអើអត់ទិញសម្រាប់ហាហាលីអូអាតំណប់មួយថែមលំអិតម្ដងយើទៅបងប្អូនគឺស្រួលបើថាវាហល់ខ្លាំងយើទៅសកាត់ពីលើចាលីអូអាតំណប់ណាបាអាមេរិកអីគេបើខាងណាខាងណីហ៎បងទិញម្នាក់លេខបងអត់ម្នាក់លេខយោរៀបហាលអាតំណប់ខាតំណប់នេះថែមលំអិតម្ដងបងប្អូនគេជិះខ្សោះខ្លាំងយើទៅសកាត់ណាមានលីអូមិនដាក់អត់មានទេបើអត់មានទេសក់បងស្រីស្អាតណាស់អើយសួរគាត់ទៅកក់សក់ស្អាតដល់ទេនឹងគាត់បានសក់មកពីណាប្រតិកម្មលៀបស្អាតទូគាត់ហ្នឹងអឺអានេះបងអូនភិជ្រើនឬលាវហាតែគេណាខ្ញុំបញ្ជាក់ឲ្យមិនចង់បានតែលេងណាតែលេងហ៎អាយអូនតែលេងអូនអត់បានអត់ដុំទៀតអូនអូនបងស្រីអូនក៏បកឯខនបើណាក៏មកក៏ថតយកឯងថតទុកទាំងអស់ហ្នឹងក៏ចេះទុកទេអើបងអូនពេលជ្រើនឹងតកៅស៊ីថ្មញរឿងតកៅស៊ីថ្មញហើយអត់មានជ្រើចាក់ថ្មញឆ្កានេះគឺជាជ្រើចាក់ថ្មញណាជ្រើចាក់ថ្មញនេះ50,000តលេខខ្ញុំយកកន្ទុយ444ចង់អូនយកគេបើយកគេយកទៅពេលអូនប្រាប់យូលីអូនគេយកបានហើយរៀបយូលីអូនណាអូនគេរៀបយូលីអូនអស់ហើយបាញ់អូនយកទៅឲ្យអស់ហើយលីអូនអាចដំណាក់បានទាំងថ្មញទាំងចាក់អូនបានដាក់ប្រវៃតិចអាហ្នឹងមួយខាន់ដល់បាត់ម្ដងណាបងប្អូនដាក់ក្នុងកបោធន់ហ្មងយួរទៅថាស្មៅលុយទៅបាត់ដល់បាត់ទេណាអាយអូនត្រាក់លេចយកគេប៉ាអូនត្រាក់លេចយកជប៉ាន់អូនយកអីហើយនោះស្អីគេទៀតអានេះគេទិញបាត់ហើយគេតែអត់ចង់រែកចង់ស្មៅគ្នានេះតែមួម៉ៅណាអឺទិញប្រដាប់ហាលយកអាយអូនត្រាក់លេចបើត្រាក់លេចទេគេទិញហាលហើយអូសំទោសសំទោសគេទិញបាត់ហើយបងសំទោសហ្មងទិញបាត់ហើយបងបាត់ទៀតកោចាប់ពោឡើងកោចាប់ពោឡើងមិនដឹងអីអូខេណាកោចាប់ពោឡើងមកបងពីច្រើនសិនមានឆ្នាំទេតែឆ្នាំរបស់ខ្ញុំគឺអត់មានកម្របទេឆ្នាំអត់កម្របតម្លាក់លេខឆ្នាំអត់កម្របតម្លាក់លេខណាខាងខ្ញុំគឺមាន6មួយលុយឯងយើងមានឆ្នាំអត់កម្របមានកម្របអត់ឆ្នាំបើថាមានទាំងសុខរបស់វារបស់ខ្ញុំឯងខ្ញុំនិយាយត្រង់ហើយមិនណែនាំជាមួយនឹងជ្រុងស្រីថ្មីអូខេបងប្អូនអូខេបងប្អូនណាភិកច្រើនបងប្អូនអត់ស្ដាប់ដឹងជាមួយនឹងជ្រុញទេតែជ្រុញស្រីក្រោយនេះគឺជ្រុញតែមានសម្រាប់ជើចាក់ថ្មញអូខេជើចាក់ពេញលើឯងបងពីយើងជើចាក់ថ្មញឯងអើអូនលឿនម៉េច50,000សម្រាប់ហ្មងបង50,000ជើចាក់ថ្មញ30,000ណាលោកបានបាយថ្លៃណាបើអើយអូនចាំមើល YouTube ចប់ទៀតហើយរឿងផ្សាយហ្នឹងអារឿងម្លេចអើជើចាក់ថ្មញលោកបាន30,000នេះតើមានណាមានទេចាំបានមកលោកឯងអរុទេតោះចាំបានជ្រុញយូស្អីតោះជ្រុញយូស្អីនេះក្បោកខោតោះហាអូនហាឆ្នាំងហើយឆ្នាំងគេយកបាត់អីណាស់នេះអូឆ្នាំងបើបងបងគេយកឆ្នាំងបងគេយកឆ្នាំងបងនិចមាវនោះនិចមាវឈ្មោះអូខេបើណាអូនយកឆ្នាំងហើយហើ
យអឺច្រាញ់ច្រាញ់តែមានកម្របច្រាញ់មានកម្របណាច្រាញ់មានកម្របបងប្អូនពាក្យច្រើនអត់សិតនឹងអត់សិតយល់ពីរឿងច្រាញ់ពាក្យច្រើនឲ្យច្រាញ់មានហើយខ្ញុំយកចង្កេះមិនបាច់អត់មានទេមានចិត្តដាក់ស្មៃមិញហ៎គេយកហើយអត់ច្រាញ់ដាក់លេខច្រាញ់ច្រាញ់ដាក់លេខប៉ិនច្រាញ់ដាក់លេខណាតែណាតែតែខែខោក៏ចង់ដឹងណាតម្លៃជ្រុញមែនអូបងប្អូនចង់ដឹងថាជ្រុញហ្នឹងតម្លៃបើថាថ្លៃហិនតេងមែនទេជ្រុញនេះមួយគឺមីលានកន្លះណាមីលានកន្លះស្មើមីលានកន្លះ3លានងាប់គេថាគេមានណាយកទេមិនដឹងថ្លៃពេកមានណាយកទេអើអូនកុំគិតថាថ្លៃហិនយកណាអូនប្រើផលិតផលចំចំអូនដូចសម្រាប់ធម្មជាតិទាំងទៅណាមួយឈប់តាំងមកគេលក់អានេះយកអ្នកលក់អត់ទេអត់លក់ផងបាក់បងវែងល្អអើលោកប្រផតហើយទៅភ្នំពេញកាលលោកអូខេលោកវ៉ាន់ចង់បានជ្រុញជាមួយនឹងមានកម្របបងប្អូនទម្លាក់លេខណាអើយជ្រុញកន្លែងម៉ានណាតែទួមនុស្សជា100ជាទៀតអូនបងភ្លេចមើលរឿងមយូរតិចតិចឥឡូវបងជួយលើសំការមយូរតិចតិចវិញបងមើលតាបង5ខែណាភ្លេចមើលមយូរតិចតិច100ជាទៀតក៏ណាអូខេទៅណាយកជ្រុញលាក់លែកបងមាសជ្រុញលាក់លែកឥឡូវមានណាយកជ្រុញមានជ្រុញឆ្លៃទេតោះណាលាក់លែកបានឯអូនគាត់លក់រឹកតែចែកយកមួយអេអូនយកគេបើយកអីហាយកគេឯជ្រុញឆ្លៃពេកក៏មិនដឹងចង់ខ្ញុំចង់បានជ្រុញទុកខាន់តិចតិចជ្រក់អីឯជ្រុញមានអាទិញឲ្យចឹងខ្ញុំចង់តម្លៃណាខ្ញុំអត់មានអាទិញខ្ញុំចង់តម្លៃឯងជប់ជប់អត់មើលហ្នឹងហ៎បាក់ទិញមកថ្លៃពេកខ្ញុំទិញថ្លៃណាកំតែអាមេរិកកំតែជ្រុញណាជ្រុញមកអាមេរិកអូខេអត់យកអត់ជ្រុញមកអូននិយាយថាជ្រុញមកកំតែកំតែថ្លៃណាបងប្អូនតតថ្លៃផងអត់ចាអូនគេហ្នឹងគឺបងលក់ដល់ខាងក្រុមហ៊ុនបងសម្រាប់ធម្មជាតិហ្មងណាបងស្រីអូនហ៎ឥឡូវខ្ញុំលក់ដល់ក្រុមហ៊ុនគាត់ឲ្យឃើញគាត់បានមិនអាចទេតតថ្លៃតថ្លៃគាត់លក់មិនជ្រះអូនទេអវ៉ាន់ខ្ញុំថែមណាតថ្លៃតថ្លៃកុំយកយកស្អាតកាហ្វេសាប៊ូលីនមានដុំមានដុំណាអូទីងរបស់យើងហ៎ទីងរបស់យើងឯងបងយកច្រាញ់អើយកច្រាញ់តែអត់តម្លាក់លេខទេអត់តម្លាក់លេខអត់យកតម្លាក់លេខបានឲ្យណាកំតិចតម្លាក់លេខអើយអើយអូយប្រុសឡាអូនបាឡាអូនយកច្រាញ់ណាអូនយកច្រាញ់នេះក៏មកវិញអូនអីអូខេច្រាញ់បែរនេះយកអូនយកច្រាញ់ណាច្រាញ់មានក៏មកអូនជាតែជន់ដំបងតែទាំងច្រាញ់មានកម្របណាចាំបៃលៀនអូនបៃលៀនរៀងណាអោះតាមមកជួយជាមួយនឹងកសែងស្ទាក់ទៅមកជ្រើងខ្ញុំរសៃនេះសម្រាប់ត្រោតងបងប្អូនយើងញ៉ាំការញ៉ាំយើងពេលជ្រឹងនិយាយថារុំតុំហ៎បើគេគេថាតែតុំតុំចាតិចតិចហ៎អូនកសៃរបស់អ៊ីតាលីតោះកសៃមកអ៊ីតាលីបើកសៃអ៊ីតាលីណាគេគេធ្វើតុំតុំគេធ្វើដូចនិយាយថាតញ៉ាំនេះអ្នកមានហ៎គេជួចតិចការហេតុរបស់ពេញមកដែរតែជួចតិចការបើណាអាលឿនឡើយខ្ញុំសុបាយគេគេអើយអូនបើមិនសុបាយទេអូនចាស់ចាស់ឈឺរដៅផលហើយយកជ្រុញមួយបោះយកឲ្យកសែងជូតងាត់តោះជ្រុញហ្នឹង1570ដុល្លារខ្ញុំយកអត់លុយទេលុយតែ3លានទេលុយតែ3លានដាក់លុយឯណាខ្ញុំយកឆ្នាំងអត់គម្របទេយកឲ្យឯងអូខេបងខ្ញុំទិញអើយទិញឯណាទិញឯណាបងកសាលមិញទិញឯណាតម្លាក់លេខតម្លាក់លេខណាបងទិញផងទិញឯណាឥឡូវមិញទិញឯណាណាខ្ញុំយកឲ្យបងខ្ញុំលើក្រែក្រែហ្វ្រីក្រែហ្វ្រីណាកសែងជូតទឹកមាត់បងប្អូនទឹកមាត់ហៀរលែឡាពេញមាត់តែបងប្អូនពីច្រើនគេតែមានជូតតិចគេជូតក្រមក្រមនេះអូនទឹកមាត់ហមទៅទីចាហ្នឹងជូតក្រមក្រមមិនទេខ្ញុំយកអូនយកអូនយកកសែងមែនបើគេយកហ្នឹងខ្ញុំយកបន្តិច20បាញ់អូខេអឺចេញសាំងទូបងកោតឡើយណាចេះទិញអីវ៉ាន់គាត់ទូដាក់អានបងអូនទូដាក់អាន
វរបស់ម្ដងនេះស្អីទូដាក់អាវរបស់ម្ដងនេះស្អីណាតោះចាប់ដើមទូដាក់អាវរបស់ម្ដងនេះស្អីតបើតោះទូដាក់អាវរបស់ម្ដងនេះស្អីអត់យកណាប៉ឹងអត់យកណាប៉ឹងអត់យកណាប៉ឹងអត់យកណាខ្ញុំយកទឹក3ខ្ញុំយកហេឡូសក់បងវិញស្អាតនឹងសូបងសេអូនសូគាត់សក់គាត់ស្អាតក៏ប្រើឲ្យសូគាត់ណាបងយកកថាអនាម័យអត់អត់មានទេប៉ាអត់មានទេអត់ទាន់នោះអត់ទាន់មកដល់អទិញទូទូដាក់អាវណាខ្ញុំយកខ្ញុំយកតែបងយកណាប៉ឹងយកណាប៉ឹងអត់យកណាប៉ឹងទូដាក់អាវនេះគឺ100ច្រឡំ120មលៀនទូដាក់អាវនេះមលៀនណាកសែងតម្លៃបានកសែងយកបានទៅកសែងយកបានជាស្រ័យនាំណាអូយរសាអូនមកក្រោយគេអញ្ចឹងអាបានបងគឺមានតិចណាអូនចောင်းគូតដឹងគូតយល់ហើយបើសែចោប្រុកសិនបើសែណាបើសែណាបើសួរម៉ានបងទូនឹងហ៎ទូនឹងមលៀនបើមលៀនស្មានដល់មលៀននេះទាំង2លៀនណាខ្ញុំយកទៀតអីអូនយកច្រើនណាអូនអត់ទេអូនយកបានតែម្នាក់ឯងចែកគ្នាប្រើអូនបានបងមានទេអង្កាយទៅផងបងណាមិនដីឯងអង្កាយឯងនេះអូនចែកនេះតិចអូនអញចាំវិញនិយាយខ្មែរអូនណាសម្រាប់ការពេលផងក៏ត្រូវចែកនេះតិចណាអូកសែងលក់បានហើយយកបានហើយយកទូដាក់អាវបោះអូនដោនៅស្រីណាលោកនោះក៏យកនៅនេះអត់ចែកលេងឯងតែលេងម៉ាមណាអូនអូជុជុជុពីណាតែលេងខាងតែច្រើនពេកបងអូនតារាមានតែមកនេះមានមកឯណាយកមែនអូននោះយកទូនេះយកទូនេះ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 ចែកក្រុមឃើញនេះយកទូស្វាយខ្ចីប៉ាទូនេះខ្លាយទៀតរបស់អូនអីស្វាយវត្តតែម្ដងណាអញ្ចឹង3លានណាខ្ចីអូនហ្នឹងឯង2លានឯង2លានឯងអញ្ចឹងសម្រាប់ដល់1លានធំទូនឹង1លានអញ្ចឹងអត់តែបើអត់តែ2លានឯងអូខេខ្ញុំពេញចិត្តពេញចិត្តខាលីអូបងមែនអស់មួយទៀតណាជាមួយនឹងក្រវល់សេរីថ្មីក្រវល់ខាងឥណ្ឌាណាបងប្អូនពេលយើងឃើញឌីបាក់តេរីតណោពេលយើងដឹងហើយនេះជាក្រវល់ខាងឥណ្ឌាមកគូនេះគឺ250,000ណាតោះតម្លៃយកក្រវល់ឥណ្ឌាក្រវល់ក្រវល់ក្រវល់អូនខមមិនថាយកក្រវល់ដាក់លេខក្រវល់ហើយតម្លៃលេខមិនបានមុនគេអូនខមមិនអត់ដាក់លេខអត់បានទេដាក់ហាខ្ញុំយកក្រវល់ហើយតម្លៃលេខហើយបានខមបានមិនមែន250,000 250,000អញ្ចឹងសម្រាប់ដល់ទៀត500,000អូខេ500,000ប៉ុណ្ណា500,000ទៅអបានមកមានអត់មានក្នុងអត់និយាយទៅមានក្នុង stock ទេយកមកវាលក់យកមកវាលក់ហ្មងអត់មាន stock ទេបើដូចអបានខាងរដ្ឋធម្មជាតិចឹងយកមកវាលក់យកមកវាលក់ហ្មងអត់មាន stock ទុកណាខូចទេតែញោមអូខេបើយកយកមកកំពុងពាក់លក់ឲ្យបើអត់យកហើយបើយកណាឯងយកណាបើអត់យកណាគេបើអីចាំយកណាគេបើយកណាគេអីគេបើយកណាគេអត់មានបីនេះកបាអូនកបាបោះខាងឌៀនណាយកណាគេក្នុងនេះបីនេះអាបងស្រីអាកូនជើងកបាអូនកបាដែរឡេអូនអូនសក់ចាអូនសក់ចាតែឡេគេទៅអូនសក់ចាអូអូនសក់ចាកាងពេញមួយហ្នឹងហើយអូខេបើអូនយកកបាទៅពាក់ដៃកាអូនសក់ចាតែឡេយកណាអូនអត់ដាក់ចាយអាហ្នឹងបើនេះកបលនេះគឺ250,000ចឹងវា500,000ឯងអើយយកកបលបានឯងអោសត់ចាប់ទៀតអត់ទេនេះកបលបានទៅថាមួយអូខេអត់ទេកញ្ញាថ្មប៉ុលទិញហាមម្ដងលោកជួយអើយកម៉ាថ្មប៉ុលអូនអើយកញ្ញាថ្មប៉ុលកញ្ញាថ្មប៉ុលអស់ថ្មនៅបើអូខេអោសត់ចាយមកលឿនឡើងខ្ញុំយកតែលក់អត់លក់ហើយខ្ញុំយកកបលអូយអើយអូនរកខោនៅកន្លែងអូខេអូនយកណាណាកបលមិញទៅយកអូនអូនកបលអូនពូអូនពូអូនពាក់អូនពាក់អូនយកថាពីដាច់គេហ្មងណាមកគូហ្នឹងគឺ500,000ណាអូនសំតឹងសម្លាប់ហ្នឹង500,000ហ្នឹងឃើញទេ
ឃើញណាយេបានបងលោកបានយកបងច្រើនចង់សាឃើញហ៎ទៅអស់ហើយអត់ទៅញ៉ាំកែអើកបោពើងប្រែនអូនរក LV LA ហ៎តែខាងបងមាន LV ទេមានតែកបោច្រែណាអូខេកបោនេះគឺលក់ក្នុងតម្លៃ1លានកន្លះតោះកបោញ៉ាំកាកបោញ៉ាំកាអញ្ចឹងហ៎កបោញ៉ាំកាទៅថាកបោញ៉ាំកាមកទៅអត់តែនឹងថ្លៃទេអីព្រោះថ្លៃថ្លៃហ៎អូខេឥឡូវ1លានកន្លះតោះមានណាហ៊ានលើកណាអត់មានណាហ៊ានលើកមកលៀនមកលៀនកន្លះតោះបងប្អូនស្អាតអស់នេះស្អាតអស់នេះមកលៀនកន្លះអាកបោមិនដេញថ្លៃបងមិនលើកធម្មតាបងដេញថ្លៃបងអត់ណាចេះលួយយកតលួយឯងបើអត់មានទេតោះយកលួយអីកបោយកលួយដែរកបោមកលៀនកន្លះមានណាហ៊ានលើកនឹងអត់មានណាហ៊ានលើកនឹងអត់តោះដេញថ្លៃបងដេញថ្លៃមានណាហ៊ានលើកនឹងអត់តោះកបោមកលៀនកន្លះណាបើណាហ៊ានប្រកខមមិនហ៊ានឲ្យស្អាតទាំងអស់គ្នាតែអ្វីទទួលចោលតម្លៃមលៀនកន្លះក្នុងសហបានដល់100,000ទេលក់100,000ខ្ញុំចង់ទិញអ្នកលក់អត់លួយបើអត់លួយក្មេងបងអ្នកលក់ស្អាតអរគុណច្រើនបើបងយកអីយកចែកក្រោយបង្ការទេគាត់ជាប់គេបើប៉ាបងនៅយកកបោមនឹងនេះកបោមមលៀនកន្លះនេះកបោមមលៀនកន្លះគាត់យកហើយឥឡូវមលៀនកន្លះមានណាហ៊ានយកអត់នៅយកកបោមអូខេណាកបោមបន្តិចត្រូវ9យកកបោមកន្លះមកឯងកបោមកន្លះមកហើយស្អីចែកកបោមកន្លះមកហើយអូខេអរគុណចា៎អញ្ចឹងការលក់នោះបងប្អូនណាសម្រាប់អ្នកដែលទិញលក្ខលេខគឺខ្ញុំថតទុកទាំងអស់ផ្កាណាទីផ្សារគេពីខ្ញុំបានទិញបានទេមលៀងកាឡាគឺគាត់ថតស៊ីនសອບអស់ហើយថតកាមេរ៉ាយកតែម្ដងណា2លានបងអូខេ2លានបើអូខេ6លានអូខេតោះឡើងថ្ងៃកបោឡើងថ្ងៃ3លានមានអីណា3លានកបោ2លានអត់ឯងមាន3លានណាមាន3លានឯងមាន3លានឯងបងប្អូនអូបានអាបានមកទៀតហើយបានឆ្លងកង់ត្រើមកមិញហ្នឹងស្តុកមិញចូលស្តុកមិញហ្នឹងអូខេស្តុកមិញហ្នឹងហើយកបោដេញថ្លៃយកបានផងកបោ10ដុល្លារអត់យកទេលៀនអូ20,000ដុល្លារអូយដល់កអូនណា1លៀន5លៀនអូខេអូនបោះណាយកខ្មែរយកខ្មែរអូនយកមកបាទខ្ញុំយកលេខខ្មែរ80លៀន80លៀនឲ្យគាត់មកទៅអូនយកទៅទេណាគាត់ឲ្យទៅទេអីគាត់ជិលបន្តក្រៃពេកឲ្យទៅទេហ្មងណាយើង80មានមកអត់តែពេលឲ្យស្ទេហើយបងស្រីអូនចេះល្អណាទៅលោកបានទៅផ្ទះហើយមើលចូលស្គមមិញទេអូខេពេលជើងបងប្អូនខ្លះចាំញ៉ាំបាយណាជើងចាំញ៉ាំបាយបងប្អូនតដៅគ្នាបងប្អូនតដៅគ្នាទៅពីសោមចោកស្វាវែកអីតដៅគ្នាអើយអាឡូវទៅពីញ៉ាំបាយមានអីនេះទៅពីញ៉ាំបាយនេះគឺលោកក្នុងតម្លៃស្វាញ៉ាំបាយទេបងអាខ្ញុំពីញ៉ាំបាយចាំញ៉ាំបាយឆ្លងហើយគេចិត្តខមមិននេះឯងនិយាយខុសសោះនេះឯងចិត្តខមមិននេះណាស្លាប់ព្រាញ៉ាំបាយស្លាប់ព្រាញ៉ាំបាយបងប្អូនពីច្រើនសិតដឹងតដើមគ្នាបងញ៉ាំអានគ្រូសាណាអត់ស្វាទៀតអរចាំចាំអើយឯងចិត្តរត់នឹងធ្វើបាបគ្នានេះចាណា5លានអូន10លានឯដល់ហើយសួស្ដីបងសួស្ដីបងខ្ញុំនិយាយលេងទេអើយបងមកតខំឯបើអូនខំតែខោចោលទៅអើ channel ហ្នឹងអើ channel នេះគឺ channel ចាំញ៉ាំបាយរបស់ខាងរ៉ារ៉ងអូនភិកច្រើនគឺដឹងហើយថារ៉ារ៉ងគាត់ភិកច្រើនគឺគាត់ប្រើរបស់រ៉ោហ្វេស៊ីពណ៌ជាមួយនឹងធម្មជាតិតែម្ដងគឺពណ៌ក្រហមចាំពណ៌ក្រហមនេះអូនគាត់ចាំអឺអីគេបានមកការខ្ញុំអត់បងអើសក់ចៅអូនអើយបានទៅថ្ងៃ21បងលក់លីឲ្យបងតការឯង21ណាអូខេដល់យ៉ាងក៏ដល់ថងលឿយយ៉ាងស្រួយក៏ដល់យ៉ាងស្រួយអញ្ចឹងចានញ៉ាំបាយនេះគឺលោកក្នុងតម្លៃមិនមែនទេណាបាត់នឹកអស់លេងបាត់នឹកអស់លេងបងប្អូនគេរត់អស់ហើយគេរត់អស់លេងហើយ
គេរត់អស់ហើយគេលេងកណ្ដាលលុបមួយញោមហីគេខ្លាចមួយចង្អេរខ្ញុំមានការបងពុនតម្ដៅទេអីចាអូយមកតែចូលស្តុកខ្ញុំចង់បានចាយខាងក្រោយចាយក្រោយនេះនេះមកហើយមកហើយអូខេឥឡូវពេញចិត្តតម្លៃប៉ុណ្ណាពេញចិត្តតម្លៃប៉ុណ្ណា75ឡាអឺនេះតិចគេនេះអូខេអូខេមានលីអូប្រែនអត់លីអូមានទេប៉ៅលីអូលីអូលហែមានទេប៉ុណ្ណាខាងស្បែកនេះយកគាត់ទៅគាត់ត្នេស៊ីងដលឯងចូលដល់គាត់ទៅគាត់យកតែថ្លៃតែ100,000 ដុល្លារទេប៉ៅស្គប់គេហើយអូខេមកទៅកុងតឺន10មិញកោះហើយបាន2 3ហើយណាចាប់ពាក់បានអត់មកអត់បានទេប៉ៅអត់បានទេអត់បានទេប៉ៅតែមកមិញទៅគាត់លឿនឯង8ញូហ្នឹងណាខ្ញុំខាតឯង8លានញូនេះដល់តមកបកែបងគាត់បកែបងគាត់បាញ់យកមែនតើមិនដឹងគាត់ដាក់ដល់6 7មកអោយអានោះដល់2លានញូដល់មកណា2ខែ2ខែអានេះអានេះ2នាក់នេះ2នាក់2នាក់វិញកណ្ដាស់អូខេអត់ត្រឡៃអត់និយាយទៅបងនិយាយទៅបងអឺអានេះគឺសម្រាប់អស្ចារ្យទេវាប្របាថាស៊ីពណ៌គ្នាណាគឺធំពណ៌គ្នារបស់បងអោបងប្អូនគឺវារបស់ញោមហីកណ្ដាមើលឲ្យតែពណ៌ខុសគ្នាថងដាក់មីបងប្អូនថងដាក់មីអូយថងដាក់មីណាថងដាក់មីនេះលក់ក្នុងតម្លៃ1លានដុល្លារអូខេតម្លៃរំលោះបានទេឯងអូយរំលោះបានទេបងលោះដែរលោកទៀតដើម្បីទិញបានមកអូនបងលោះកើទេប៉ៅកបបយកថងដាក់មីតាថងដាក់មីថងដាក់មីប៉ុណ្ណាបាយតងអមីណាលយម៉ែអបនច្រើនបងអូនថងដាក់មីប៉ុណ្ណាថងដាក់មីមានអីខ្លះបងអបនច្រើនបើអូកន្លែងមួយទៀតហើយទៅលុធុងដាក់មីឲ្យទៅអស់ទៅអើចាប់ពាក់បានអត់ចាប់ពាក់អែបើអស់ហើយបងដាក់ប្លង់ដប់ហ្នឹងដើម្បីយកទិញធុងមកលក់បងរំលោះបានអស់គឺសួរបងរំលោះហ្នឹងហ្មងនេះគ្រប់គ្នាសួរបងរំលោះអត់បងរំលោះឯងបើរំលោះឯងធំនេះគឺបងលក់ក្នុងតម្លៃ1,000,000 ដុល្លារខ្ញុំត្រូវការអ្នកដឹកជញ្ជូនអូខេ1,000បានទេ1,000,000បានទេបានតែបងលក់ក្នុងតម្លៃរបស់បងគឺពិតប្រាកដហ្មង3លានណាពេញចិត្តលក្ខធំដាក់មីធំដាក់មីអត់តែលេអត់តែលេយកអត់លេបងអត់លេបងតែលេបានឲ្យណាបើណានេះអើយកតែលក់កាច់ជោមកទេធំអូយធំនេះក៏អូបដែរធំដាក់មីបើណាអូនយកគេបើធំដាក់មីឲ្យពីមកលក់ហើយលក់ក្នុងតម្លៃគឺ3លានដល់បិទជូនណាព្រីតែដល់ជូនមកតម្លៃមកគេអោបាសតម្លៃគាត់រំខោះទេថងនេះគឺថង1,000,000ដុល្លារទាំងសវ៉ាទាំង1,000,000ដូចគ្នាណាយកបងខ្ញុំចាំថនទៀតអឺឥឡូវយើងមានឈប់ខែមកហើយឥឡូវយកអត់ទៅយកនេះអាហាអាននេះហ្មងណាយកនេះហាអានគឺបងលក់ប្រម៉ូសិនថែមគឺបងចាប់បានថែមឯបើណាតោះអ្នកគេចង់បានរំខានថែមស្អាតសិនខ្ញុំយកលីអូមិនតាក់អត់មានឯប៉ៅលីអូមិនតាក់ផងអត់ទៅក៏បានលក់អឺស្រឡាញ់ទឹកចិត្តអឺអូនណាបងអូយអរគុណទីណាទីណាគឺក៏ស្រឡាញ់គាត់ដែរសួរគេទៅអូខេបងជឿបានអូនមកយកថងនោះលាក់លែងឲ្យថងនោះបន្តចៃ4យកថងឲ្យនោះលើគីមលីនគីមលីនប៉ៅត្រាក់លែងហើយណាអូនត្រាក់លែងខាងហ្នឹងអឺយកជាណែអ្នកអ្នកត្រាក់លែងទៅមានថងទាំងអស់ហ្នឹងមិនថងឲ្យអស់ហើយឯងគិតថាប្រើលក់អស់ទៅនេះនេះអាប្រៃលោកអស់នេះគាត់មិញអូនេះអីចេះមើលម្ដងកាបងប្អូនភាគច្រើនគឺអត់សិតដងទេរឿងអភ្លៀងខ្លាំងអត់មានឆាតអូខេឥឡូវយើងបានឆាតទៅណានេះគឺជាឆាតតូបច្ចេះណាឆាតតូបច្ចេះវិញបងប្អូននេះឆាតតូបច្ចេះហ្នឹងគឺលោកតា300,000ទេសវ៉ាណាត់300,000ទេ600,000តោះ
ឆាត់បងប្អូនថាយកឆាត់យកឆាត់តម្លាក់លេខយកឆាត់តម្លាក់លេខយកឆាត់តម្លាក់លេខចឹងបងប្អូនបានគ្រប់ឃើញហ៎នេះគឺជាឆាត់បងត្រឹមចោមចៅដល់ផ្លែជូនប្រហែលមកអត់ចាំចៅហ្វ្រីហ្វ្រីទេអូនក្នុងពេញហ្វ្រីហ្មងហ្វ្រីអូនហើយយកឲ្យក្នុងបន្ទប់ទៀតអត់មានខ្វល់រឿងដល់ជូនទេអូនសវ៉ាបងមនុស្ស100នាក់អត់ចាំចំណាយចែកធំអត់មានទេអូនអូនអើយ14នាក់ហ៎នេះ14នាក់ណាអូនយកឆាត់អូនយកឆាត់អូនយកឆាត់ប៉ុណាអូនយកឆាត់តម្លាក់លេខអូនតម្លាក់លេខបើអត់យកឆាត់ប៉ុណាបងមានអីគេមកពីណាទៀតហើយនឹងអូបងអូនមកពីណាទៀតហើយនឹងអូក៏មកផ្ទះគាត់អូយកជីយន្តហោះមកពីវាយនឹងជីយន្តហោះហើយសម្រាប់យន្តហោះខ្ញុំទិញតែតិចមកទិញតែយកថងបងឥឡូវយកឆាត់អូនយកឆាត់តម្លាក់លេខឆាត់ណាគួរឲ្យខ្នាញ់បងយកអូនបាននៅក្បែរស្ដេចផ្ោតិចលើណោះនេះឆាត់នេះពេលភ្លៀងពេលជើងគេយកមានបន្ទូលឬមានណាបើចង់ធ្វើកណ្ដាលចែកអត់មានយកឆាត់មួយកន្ទុយ37តារាយ៉ាងតារាយ៉ាងតារាយ៉ាងតារាអូនណាតារាយ៉ាងតារាយ៉ាងតារាយ៉ាងតារាបើយកឆាត់តែអូខេឆាត់មកវិញអីយើងយកអីស្អែកធៀបខ្លួនទៅខាងនៅតានេះមកវ៉ាលីអាចអានទៅស្អែកមកវ៉ាលីវ៉ាលីអាចអានទៅស្អែកបើសាមអ្នកមួយសិនធ្វើកណ្ដាលចែកអត់មានទេបើអត់80ម៉ឺនបងគេទិញបានហើយបងតោះវ៉ាលីតែដល់ពេលអូនសួរស្ពីគេញ៉ែអត់ដល់ពេលពាក្យច្រើនអូនឃើញគេអូវ៉ាលីអូអីតែដល់ពេលអូនមានកាយដាក់ក្នុងវ៉ាលីនេះវ៉ាលីបងនេះណាអូនថាចេះយកវ៉ាលីអូនថាមើលយកវ៉ាលីអត់ត្រឡេកវ៉ាលីហ្នឹងត្រឡេកគឺគេខកស៊ីមតតឲ្យអូនអញ្ចឹងអូនបានលុបបងណាអូនបានជាមួយនឹងវ៉ាលីស្ពីទៅសក្កែវណាអូនវ៉ាលីទៅសក្កែវបើណាយកឆាត់អូនគេយកហើយបើអូនយកវ៉ាលីអូនថាយកវ៉ាលីអូនថាមើលយកវ៉ាលីយកវ៉ាលីណាឡាមយូវិញហើយយកវ៉ាលីបើយកវ៉ាលីអូនថាមកយកវ៉ាលីខ្ញុំយកអូនយកទេអូនថាយកវ៉ាលីសក់មួយស្អាតមែនអូសក់គាត់ស្អាតមកលោលោហ្មងកក់មួយគាត់នេះមើលខ្ញុំសួរគាត់ខ្ញុំខ្សត់សួរគាត់ពីសូអូយអត់អត់ជាមួយនឹងសម្ួយលៀងចាមមកណាតម្លាតម្លាបងពេលណាបាទអេតម្លាទួមើលតម្លាមួយមួយមើលគ្នាយាយណាយឯងយកកន្ត្រកវ៉ាលីអូនថាមកយកវ៉ាលីយកវ៉ាលីឯងយកវ៉ាលីហើយឯងយកវ៉ាលីហើយយកវ៉ាលីវ៉ាលីទៅយកទៅអូមកគ្នាអូខេអូនអរេយកបានអូនយកវ៉ាលីទៅតិចបានអូនទៅតាមថាតើខ្ញុំលក់នឹងបាច់ណារបស់អត់ឃើញឯងលក់អត់តាន់ណាថាបាច់ឆាតអរគុណកុំអត់ជួយដឹងតែគាត់មានខ្លាំងយូរព្រោះអត់គាត់អាបងប្អូនភាគច្រើនគឺអត់ស្ិនដឹងទេអត់សិនដឹងរឿងស្តេនអាស្រ័យញ៉ាំនៅខាងនៅខាងគ្រប់ភោជនីយដ្ឋានអត់មានស្តេនអាស្រ័យណាថាគេណាអូស្តេនហ៎មិនស្តេនអានេះគឺស្តេនអាស្រ័យណាស្តេនអាស្រ័យបើស្តេនអាស្រ័យកំ pl ែងឯបងអើយគ្មានកំ pl ែងទេអូនតើបងបងចង់អូនអត់មានសោតើអូនយកវ៉ាលីមួយឯងយកហើយឯងអើតោះធំអាស្រ័យធំអាស្រ័យតោះថាធំអាស្រ័យថាមើលធំអាស្រ័យតែលេងមកខ្ញុំយកវ៉ាលីគេយកហើយបើធំអាស្រ័យធំអាស្រ័យធំអាស្រាណាប៉ុណ្ណាធំអាស្រាប៉ុណ្ណាស្រឡាញ់បងស្រីអូនចិត្តល្អហើយស្អាតទៀតអរគុណយើងមើលទៅតែគាត់ស្អាតចិត្តល្អមនុស្សខ្លះអត់ទេបងមិញបងចិត្តអព្រោះទេអូនចិត្តអព្រោះដល់ថាប្រថានគឺបងខែផ្កាជើងបងមានអាវក៏អត់យករ៉ែក្រោមបងក្រោមមានរ៉ែអេអត់បងមកបងរ៉ែមិនដឹងទេអត់ដៃក៏ដឹងរ៉ែបងខ្ញុំយកធំអាស្រានេះនេះគេយកនេះអ្ហ៎បងនេះគេយកនេះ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  LKA
មិនចាំអនឡាញអេយ៉ូណាអនឡាញអេយ៉ូឲ្យធំដាក់ស្រាណាបងថតអូនណាបងថតធំដាក់ស្រាឃើញទេបងថតអូនបងថតកុំភ្លេចរឿងលុយណាអញ្ញាលុយផងខ្ញុំលុយផងអូនអានឹងប្រាប់មកស្មាមិនអឺអ្នកបងប្អូនពីច្រើនឹងពីដើមចំនួនពីដើមបងប្អូនឬចង់សក់មានស្នៀតចិត្តសក់ឥឡូវខ្ញុំមាននេះស្នៀតចិត្តសក់ណាស្នៀតចិត្តសក់នេះគឺលក់ក្នុងតម្លៃ2លានកន្លះ2លានកន្លះចឹងបងប្អូនបានដប់ណា2លានកន្លះចឹងបងប្អូនយកទៅដោតចង់សក់មួយកស៊ូកខ្ញុំក៏បានដល់ពលីបាច់អ្នកមានបងបងប្អូនមើលស្រោបមាសណាស្រោបមាសលក់ក្នុងតែ2លានកន្លះទេចឹងតម្លៃសេវាដល់តិចចឹង2 5លានអូខេ5លានណាមើលទៅមិនញ៉ាំយកបងអូខេ5លានប៉ុណ្ណាបើសែទាំងអស់គ្នាអត់ញ៉ែញ៉ៃហ្នឹងគឺបងលោកប្រម៉ូទ័រងើបបាបាបាតែហ្មងគ្មានញ៉ែញ៉ៃទេគឺយើងសប្បាយជាមួយនឹងការថែគឺយករូបពងហ្នឹងរូបពងហ្មងណាជាមួយនឹងស្នៀតទៀតសក់នេះខ្ញុំយកណាបើយកស្នៀតទៀតសក់ណាខ្ញុំកំងទៅអស់អើយគឺយកឡាន2 3 4បដាក់អស់អូខេអត់យកស្នៀតសក់តម្លាក់លេខប៉ុណ្ណាអូនថាយកស្នៀតទៀតសក់តែឡែកមកគឺខាងបងនឹងឲ្យខ្ញុំយកអូនកំងលឿនជាងគេពីច្រើនអត់ស្ើបានលឿនអូពីច្រើនចាញ់គេអូនកំងអត់តន់លក់ខ្ញុំយកស្នៀតនេះគេខ្ញុំយកស្នៀតបងអូខេអង្គទៅ16អូនឈ្មោះសានហុយខ្ញុំយកស្នៀតបងសានហុយសានហុយណាស្វាយបងស្អីអូនសួរគាត់ហ្នឹងគាត់ប្រហែលផងសួរគាត់ហ្នឹងមិនដឹងទេអូខេអឺអីគេឥឡូវយើងជាមួយនឹងការឆាយហើយហេហេអមតិលោកអស់អស់ផ្ទះណាយកមកទេគាត់ប្រម៉ែប្រមូលមកហើយតោះអើបងប្អូនពាក្យច្រើនគឺកិនប្រព័ន្ធកូនឆ្ងល់មានហីកិនប្រព័ន្ធកូនណាឥឡូវយើងមានហើយបងប្អូនពាក្យច្រើនខ្លះគ្នាក្រខ្សត់អត់ស្ូវមានលុយអញ្ចឹងខ្ញុំជួយអ្នកអត់ដូចគ្នានេះគឺជាសម្រាប់កិនប្រព័ន្ធកូនកិនប្រព័ន្ធកូននៅក្នុងតម្លៃ150,000 រៀលខ្ញុំដូចម្លេះតោះដាក់មកដាក់ហើយយ៉ាកិនប្របអូនថាមើលដាក់ប្រាប់កិនប្របថាមើលហើយអូនតម្លាក់លេខជាប់គ្នាមកខាងបងស្រីនឹងថតតែម្ដងស្វាអូនដៅស្វាមកជឿទៅអូនដៅស្វាមកដៃអូខេយកយ៉ាកិនប្របណាអូនយកយ៉ាកិនប្របនេះគឺយើងយកកន់ក្លោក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 មកកូនយើងធាត់ហ្មងមិនអាចញ៉ាំក៏បានតែកូននឹងធាត់ឃើញងាត់ហ៊ានញ៉ាំទេព្រោះអើយ៉ាកិនប្របវាធំហ្មងយកអីអូនថាយកអីគេទៅយកយ៉ាកិនប្របបងស្រីអូនខ្ញុំស្រាប់តែមាត់ហើយមើលមាត់បើយូរទៅតែបងណាស្អែកណែស្អែកអត់ចង់ស្អែកណែតិចបងបងណែតិចណាណែតិចមកមួយរសៀលនៅក្រុមហ៊ុនបាធម្មជាតិខាងត្បូងរង្វង់មូសាអង្គើមួយគីឡូដីខ្ញុំនឹងឡាយលក់រីហាណាឡាយលក់រីហាបងអូនមកទិញដល់កន្លែងគឺមានប្រម៉ូសិនហែបងបងណាមកទិញដល់កន្លែងមានប្រម៉ូសិនហែអើតិចទៀតនឹងធ្វើការខលវីដេអូបន្តិចដើម្បីបញ្ជាក់ពីទីតាំងក្រុមហ៊ុនរបស់បងប្អូនមកកុំបន្តិចតអូខេទីតាំងក្រុមហ៊ុនបងស្រីគឺស្រួលរកទេក៏របស់មូសាដើមកៅអត់បើស្គាល់ដូចស្គាល់កន្លែងហាងគាត់ហ្នឹងហើយក្រុមហ៊ុននៅក្បែរនឹងដូចគ្នាហ្នឹងហើយក្បោមកឡោដីមកឡោដីសម្រាប់កិនប្របនោះវាកិនប្របយកអូនមកអូខេនេះរត់បាញ់ឆ្លៃពុំមានអនឡាញយើងប្រាប់កិនប្របណាបងថតមួយអូនអូខេបើអូខេណាអ្នកកំបនយកហើយប៉ុណ្ណាអូខេឥឡូវមកជួបជាមួយគ្នាបងប្អូនពេលជឿនរឿងសាមីទៅហោះហោះម៉ោងហួយចូលផ្ទះរឿងលឹះម៉ោងណារឿងសាមីចូលផ្ទះលឹះម៉ោងទៅធីវីទៅតំណប់រឿងអីហ៎ថ្មីអើយខ្ញុំមិនចង់ណែនាំផលិតផលដែលសាមីទៅក្រៅខេលឹះម៉ោងឥឡូវបងប្អូនខ្ញុំណែនាំឲ្យឃើញណានេះគឺជាសម្រាប់បាយប្ដីមកក្រៅខេលឹះម៉ោងបងប្អូនយករៀងបាយប្ដីមកក្រៅខេលឹះម៉ោងនេះបងប្អូនទិញអានឹងមួយថែម
ឥឡូវបានខាងទៅសិនបងប្អូនយកអាសម្រាប់បាយប្ដីមកពីក្រៅឃើញលើប៉ាទៅបងប្អូនទិញក្នុងកម្លាំងឥឡូវកំងឥឡូវនោះថាយកអាសម្រាប់បាយប្ដីយកសម្រាប់បាយប្ដីចូលក្រៅឃើញលើមកតលាក់លេខយកឥឡូវលុះក្នុងកម្លាំងតាមកអើនេះអីបន្តិចមកអើហៅអើថាបងប្អូនថាច្រឡំថាបងប្អូនទិញសម្រាប់បាយប្ដីនេះទីច្រឡំថាបងប្អូនយកទៅអើគេអឺយកទៅជៀនត្រីជៀនអីខុសហើយណាប្រែមកខ្ញុំគឺខ្ញុំផ្ដាច់ទុកសម្រាប់បាយប្ដីមកពីក្រៅឃើញលើមកបងប្អូនលើពីម៉ោង9មែនប្ដីយើងគេដាក់មកប្ដីល្អមកមកមក9ម៉ោង9ហើយមែនតាពេលជិះដល់ដល់អូនអូនមិននិយាយជ្រើទៅត្រង់ស្វាប៉ាំងលើម៉ោង9នេះប្ដីយើងស្ដាប់ធំអូនដាក់អត់ឲ្យខុសហេដាក់ដល់មកប្ដីយើងចាំម៉ែក្មេងហេមានអាដល់ទៅប៉ែតមានអាខោណៃនេះដល់ទៅប៉ែតហ្នឹងណាបងបានរត់ឲ្យទេអូនយកណាណាអូនយកប្ដីគេមិនមែនអាចយកប្ដីលោកក្នុងតម្លៃនេះមិនបងលក់មិន10000ថាអត់ខ្លួនទេឥឡូវបងលក់ក្នុងតម្លៃ100000សម្រាប់មក100000នេះចឹង200000រៀលខ្ញុំយកសម្រាប់បាយប្រៃអត់រៀលអត់ធ្វើសម្រាប់បាយប្រៃអូនតែលើពីម៉ោង9មែនប្តីយើងដាក់ទៅបើប្តីល្អចូលមុនម៉ោង9បាត់ហើយមែនទេបងណាមានញ៉ៃញ៉ៃទេអូនប្តីភិកជនណាអូនចាញ់មកប្តីប្តីទៅក្រៅទៅអីបងប្អូនភិកជនអើយបងឡូបងឡូឡូបងខ្ញុំធ្វើកាយវិការចេះតាមបងឡូបងបងឯណាបងមកនៅបើមកនៅតាមប៉ាត់បោកខ្លួនមកដក់ភូតើម្ដងហ្នឹងរៀងមួយជីវិតអូនតើឡើមើលតែម្ដងរៀងមួយជីវិតហ្មងអាហ្នឹងឡើអូនឡើអូនមកចេញធ្វើការអូនចុកប្រជុំមួយមេចុកបងស្នេហ៍អូនដូចថ្ងៃមុនទេអូនភិកច្រើនប្តីចឹងតាប៉ិននៅក្នុងខេត្តវិតែប្រហែលថាបងមេប្រជុំអូនមេប្រជុំបើតិចអាហ្នឹងមកដាក់ថែមួយបើប្រជុំនឹងប្រជុំប្រជុំនឹងប្រជុំខេត្តវិបាទខេត្តវិខេត្តវិលើពីម៉ោង9មែនប្តីយើងបាក់ពុះដាក់ពុះហ្នឹងមែនប្តីយើងឯងប្តីយើងណាចូលមកលើម៉ោង9ណាអេបើថាលើម៉ោង9មែនប្តីយើងដាក់ពុះទៅទៅពេលដល់ទៅពេលដល់ឯងដាក់ទេបងដាក់ទៅអូខេលោកក្នុងរីតលេងណាអូនយកបាយប្តីមិញណាអូនយកបាយប្តីបាយទៅតលាក់ណាអូនយកចានមួយបែរតែលក់រាប់បាយប្តីចូលក្រៅគេលើមកទៅយកចានមួយណាអូនអូនយកណាប៉ណាឥឡូវមិញមានគេយកណាមិញមានគេយកណាបើណាគេហ៎មិញឃើញយកតើមិញគេយកហើយហីបានថាអូអូនបានទេឥឡូវសំសិលនេះនេះនេះអាកូនខ្មែរអាយគេជឿមែនអីជន់គ្នាអូនយកគ្នាចែកគ្នាបាយបាយណាឥឡូវអានេះនេះពីយកតាប់ទៅពីយកតបាយប្តីម្នាក់ម្នាក់មួយម្នាក់មួយអូខេអូនយកតបាយប្តីម្នាក់មួយព្រោះអូនយកជន់គ្នាណារឿងខេតវិពេលជឿអូននៅតែតែចាំប្តីបងយល់អារម្មណ៍ស្ត្រីបងនិយាយម៉ានម៉ោង9ហើយមែនប្តីយើងណាពួនទៀងចាក់ចាំមកបាក់ស្វាមកមកទៀងរឿងកំទុនខ្លួនពេកហើយចាំមកប្តីមកខេតវីកំទុនខ្លួនពេកអូនតើទុនខ្លួនពេកពីមើងងាយហើយតែញ៉ាំហ្នឹងមួយអូនមន្ត្រីឲ្យប្តីហ៊ានទៅណាយហាមានអ្នកថាឈ្មោះសុខទៀតណាស់ណាស់ណាស់គេថាឈ្មោះអកូនអូយអត់មានញ៉ាំអូនមកអោនមកបើអោនអោនអូនថែមឲ្យណាខ្ញុំយកដាក់ទុកឲ្យប្តីអូយយកច្រើនមែនចាំអត់បានថាហ្នឹងល្បីខ្លាំងអូនណាញ៉ាំបាយប្តីមកពីក្រៅគេលើមកចឹងនេះបងនិយាយតែលើពីម៉ោង9មិនមែនប្តីយើងទេដាក់ពូចង់បានមួយបងប្តីលេងខ្ញុំមានរបស់ណាវាយអ្នកលក់បានរឆេអីយ៉េមកវាយគ្នាអ្នកលក់នេះបាក់យ៉ាប់មែនទៅតែមិញណាអាទិត្យអូខេថ្ងៃអាទិត្យម៉ោង1រសៀលជួបជាមួយយើងទាំងពីរនៃការលក់លេខហានអញ្ចឹងសូមអញ្ជើញហ្វេននេះហាទាំងអស់គ្នា
ពេលនេះហើយណាគឺមានប្រម៉ូសិនខាងចាមែនតើហើយជួបជាមួយនឹងតារាធំពេត្រូនឹងការលក់លីហាមានប្រម៉ូសិននឹងការជួយលក់លីហាសម្រាប់ពូមីងដែលគាត់លក់លីហាចាមកពេលនេះមកជួយតែអ្នកអស់គ្នាគឺខ្ញុំលក់ឲ្យផ្អើហ្មងចាគំនិតថាកម្មវិធីពិសេសរបស់យើងនៅថ្ងៃអាទិត្យម៉ោង1រសៀលនៅក្រុមហ៊ុនសុខភាពជាតិគឺជាការឡាយជួយលក់លីហាជួយដល់បងបងពូមីងបងប្អូនឬក៏ចាស់ចាស់ដែលគាត់លក់លីហាខែនេះក្តៅបងប្អូនណាខែនេះក្តៅមែនតើគាត់ការលក់លិហារបស់គាត់គឺគាត់ប្រហែលការលក់លិហារក្តៅខ្លាំងអញ្ចឹងថ្ងៃអាទិត្យម៉ោង1រសៀលនៅក្រុមហ៊ុនបោះសំជាតិតារាធំមេត្រូហើយនឹងខ្ញុំនឹងធ្វើការជួយឡាយលក់លិហារជួយដល់បងប្អូនដែលជាអាជីវករលក់លិហារតាមដងផ្លូវទាំងអស់យើងលក់បានប៉ុណ្ណាក៏យកប៉ុណ្ណឹងណាបងប្អូនណាយើងព្យាយាមជួយលក់គាត់ឲ្យបានច្រើនយើងជួយលក់កាន់តែដាច់យើងជួយអ្នកលក់លិហារកាន់តែច្រើនអញ្ចឹងមួយថ្ងៃហ្នឹងគឺយើងឲ្យគាត់អង្គុយញ៉ាំទឹកអំពៅមកស្រួលខ្លួនបងប្អូនណាកម្មវិធីរបស់យើងថ្ងៃអាទិត្យនៅក្រុមហ៊ុនរបស់ផងជាតិគឺយើងមានកម្មវិធីឲ្យអ្នកលក់លិហារអង្គុយញ៉ាំទឹកអំពៅមកសាឡាញ់មកស្រួលខ្លួនអង្គុយក្នុងសិក្សាមកស្រួលខ្លួនពួកខ្ញុំពីរអ្នកជាអ្នកឡាយលក់លិហារឲ្យគាត់លក់ឲ្យគាត់ចំណេញទៀតលក់ឲ្យគាត់មកចំណេញទៀតបងប្អូនណាចាអញ្ចឹងបងប្អូនសូមចូលរួមទាំងអស់គ្នាសម្រាប់ fan លិហារបងប្អូនណានៅក្រុមហ៊ុនរបស់ផងជាតិខាងត្បូងរង្វង់មូសាដើមកៅទាំងលេខ35ផ្លូវ5ម្ដងបងប្អូនណាអញ្ចឹងឥឡូវខ្ញុំសួរមួយមានអ្នកចូលមានអ្នកមកអាទិត្យហ្នឹងសួរគាត់ទីមានអ្នកមកអត់ហាងភ្នំពេញបងប្អូនហាងភ្នំពេញបើនៅតាមខេត្តថ្ងៃអាទិត្យថ្ងៃអាទិត្យមកភ្នំពេញស្កាត់ប្រហែលខ្ញុំឆាតដល់បានតែរលេងបងសិអូនទៅថាចង់ជួបខ្ញុំមកខាងប្រមុនកបតលតែម្ដងណាឥឡូវមានអត់ឥឡូវសួរមានអត់មានអ្នកមកអត់ថ្ងៃអាទិត្យមកមូលអាស៊ីនៅក្រុមហ៊ុនសុខភាពជាតិមកទីណាមកនៅក្រុមហ៊ុនសុខភាពជាតិមានអ្នកមកអត់មានអត់សូមមើលតិចមើលសូមមើលមុខអ្នកបើមានថាអូខេបើមានថាអូខេណាឆ្លើយថាអូខេអូខេមកថាអូខេមួយមកបងបាទមានអត់មានអូខេមានអូខេអូខេមួយមកអូខេមួយអូខេមួយទៅឡាទៅជឿណាមានមកមានអូខេជឿណាជឿណាតោះសូមមើលមុខអ្នកមកតិចមកអូខេមួយមកសូមមើលមុខអ្នកមកណាស្អាតស្អាតខ្ញុំលក់ហ្មងខ្ញុំឡាយលក់ណាមានអូខេមានមានណាខ្ញុំមកដែរអើយអំពើមានអូមានតោះមានមានអញ្ចឹងមកជួបខ្ញុំថ្ងៃអាទិត្យណាមិនស្អាតទេណាថ្ងៃអាទិត្យថ្ងៃអាទិត្យបងប្អូនណាថ្ងៃអាទិត្យមកមួយអូខេអូខេអូខេតោះសូមមើលមុខអ្នកមកតិចអូខេខ្ញុំនៅចិត្តណាស់អូខេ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 បតៃបញ្ជាជួមកគឺមកតិចណាតិចណាយើងញ៉ាំជុំគ្នានិយាយហើយត្រៀមលុយហើយតែនិយាយហើយមកញ៉ាំជុំគ្នាមានអត់សូមមើលមុខអ្នកមកតិចមើលសូមមើលមុខតិចមកមកនេះអូខេសូមមើលមុខអូខេអូខេច្រើនណាអូខេច្រើនណាអូខេឆ្លៃអូខេដើម្បីមកជួបខ្ញុំទាំងអស់គ្នាណាណាគេកោគេអូខេឯង KO មកបាយអាគេឆ្លៃអូខេពួកឯងចេញមកកោអេមកញ៉ាំចាំកោអ្នកលក់មកក៏ធ្វើមកស៊ីមរៀបអត់អេអាណាណូនមកណូវិញទៅណោះយើងទៅរាប់ disco មកខ្ញុំណាអូខេអូខេច្រើនខ្ញុំតាមកអូខេខ្ញុំតាមអូខេមកមកនេះអូខេអូខេអូខេមកនេះឥឡូវណាអូខេទាំងអស់គ្នាអូខេទាំងអស់គ្នាមកជាមួយខ្ញុំខ្ញុំតាមអូគឺយើងមកប្រាប់វិទ្យការដើម្បីប្រម៉ូសិនលិខាតែម្ដងអូខេតោះជិះសិតកំណត់ថ្ងៃឥឡូវយើងសូមប្រាប់បងប្អូនយើងមកហេតុអីហេតុអីថ្ងៃនោះយើងមានកម្មវិធីកម្មវិធីយើងយើងមានគោលដៅមួយគឺយើងជួយលក់លិខាដល់អ៊ំអ៊ំពូមីងចាស់ចាស់ថ្ងៃនោះគឺយើងរើសហ្មងគឺយើងដើររអ៊ំអ៊ំចាស់ចាស់ដែលជាអ្នកលក់លិហាណាអ៊ំអ៊ំចាស់ចាស់ដែលជាអ្នកលក់លិហាចាគាត់ហៅគេមកឆ្អិនមកមកមួយរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិគឺខ្ញុំជួយលក់លិហាឲ្យគាត់ហើយនឹងអ៊ំអ៊ំចាស់ចាស់គឺគាត់អង្គុយហូបទឹកអំពៅមកស្រួលខ្លួនហ្មងបងប្អូនណាយ៉ាងឯងខ្ញុំចាប់បុគ្គលិកណាថ្ងៃស្អែកឯងស
ាសៅថ្ងៃស្អែកថ្ងៃស្អែកគឺខ្ញុំចាត់បុគ្គលិកឲ្យរកឲ្យជីកដើររកអ៊ំអ៊ំចាស់ចាស់ដែលជាអ្នកលូលេហាថ្ងៃអាទិត្យគាត់ហៅមានមកឆ្អែតមកឆ្ងាញ់ធំមកឆ្ងាញ់យើងមកម៉ោង1ម៉ោង1រសៀលគាត់មកដល់ក្រុមខ្ញុំសម្រាប់ធម្មជាតិប៉ុតគឺយើងចាប់ដើមឡាយលូលេហាបងប្អូនណាយេអូខេច្រើនណាបែអូនថ្ងៃថ្ងៃអាទិត្យមេព្រៀងមិនដែរអូឆែកទៅនិយមបើអូខេយើងមកប្រេឆែកមើលអាទិត្យព្រៀងអត់បើស្រឡាញ់មកទាំងព្រៀងបើកន្លែងមកតំភ្លៀងមកតំភ្លៀងមកតែតំភ្លៀងមកខ្ញុំញ៉ាំនឹងឡាយតំភ្លៀងឡាយឡាយតំភ្លៀងលក់តំភ្លៀងហ្មងណាឯថ្ងៃនោះគឺយើងដូចខ្ញុំនិយាយចឹងអ៊ំអ៊ំចាស់ចាស់ដែលអ្នកលក់លេហាហ្នឹងគឺគាត់អង្គុយហូបទាំងបើមកថ្ងៃមានអ្នកបាក់ផ្លត់ឲ្យគាត់ទៀតមានអ្នកបាក់ផ្លត់ឲ្យគាត់មកអូខេអូខេអូខេឆ្លាក់អូខេអូខេអូជាប់បាយកក់មកត្រូវត្រូវជាប់បាយកក់អ្នកមានបាយយកមកអ្នកមានបាយយកមកនិយាយត្រូវណាស់ត្រូវចិត្តអ្នកមានបាយកក់ព្រោះបាយកក់មកផងណាបាល់ទុំបុកទឹកត្រៃញុកញុកទឹកត្រៃនឹងយកមកមកបងណាញឹកមកទេហើហើមកផងណាបងណាអ្នកបងប្អូនដែលមានអ្នកលក់លៀសអាចមកជួយឧបត្ថម្ភបានជួយលក់អស់អស់យកមកជួយជួយលក់អស់ជួយឧបត្ថម្ភមកថ្ងៃថ្ងៃស្អែកខ្ញុំចាក់បុគ្គលិកឲ្យដារអងអងចាស់ចាស់ដែលជាអ្នកលក់លៀសហាយកពីកប៉ាល់អន្តរលេខនេះដែរយកពីកប៉ាល់យកអាកំងលៀសមកអាកំងលៀសអានេះតែកំងលៀសកាមព្រោះនឹងអ្នកខ្លះខូចអ្នកខ្លះខូចអត់ទៀតទេមានប្រម៉ូសិនអត់មានប្រម៉ូសិនបងប្អូនណាមកមកកប៉ាល់មកកប៉ាល់10000ខែកាប៉ាល់លើប្រមអត់តែមកវិញទៅវិញប្រាក់អស់ហើយសំអឿនសំអឿនបងមានអ៊ំលក់លៀស5ចាស់ខ្ញុំអត់ដឹងណាអូខេសំអឿនតាក់តតាមគាត់តាមគាត់សំអឿនតាក់តមកចាយខមមិនណាបើកលេខក្រែងប៉ៃមួយទៅអរេសំអឿនក្រែងលេខមួយក៏អាចទេទៅសំអឿនអូខេតោះភឿនដាដាលីចង់ចូលរួមសំអឿនតាក់លេខមួយចាយអូឯឡើយស្អែកមកពីแฟนแฟนបោះធំចូលរួមមួយផេកបងស្រីអូនសម្រាប់ធម្មជាតិអូខេមកចូលរួមដល់គ្នាណាតែតើមកចូលរួមដល់គ្នាសំលេខសំលេខអូនមួយសំអឿនបងតាក់តងបងតាក់តងមិនឯងហៅរ៉ៃតាក់តងអ៊ំអ្នកលក់លេហាចាស់នោះមកឲ្យបងណាព្រោះឯងអាទិត្យនោះមានកម្មវិធីជួយលក់លេហាអ៊ំអ៊ំអ៊ំចាស់ចាស់បងប្អូនណាអញ្ចឹងថ្ងៃនេះអ៊ំអ៊ំចាស់ចាស់មិនបាច់លក់ទេបាច់ប៉ាមួយបាត់ហើយថ្ងៃនេះអ៊ំអ៊ំចាស់ចាស់មិនបាច់លក់លេហាទេគឺអង្គុយធម្មតាបងប្អូនណាអ្នកតេងក៏តេងអ្នកមកក៏ត្រូវតែមកណាថ្ងៃនេះអ៊ំអ៊ំចាស់ចាស់សូមប្រាប់ទីតាំងផងបងទីតាំងទីតាំងអូខេខាងត្បូងរង្វង់មូផ្សារដើមកៅ1គីឡូដែរបងប្អូនណាខាងត្បូងរង្វង់មូផ្សារដើមកៅ1គីឡូដែរឃើញផ្លាក់សម្រាប់ធម្មជាតិទូច1ហីមកបន្តមកគេបាញ់ព្រួយមកហ្នឹងហ្នឹងហីមកមកបាត់ឆ្វេងដៃផ្លូវ5ដងបាត់ឆ្វេងដៃ20ម៉ៃហ្នឹងឃើញខ្ញុំសម្រាប់ធម្មជាតិហីខ្ញុំចាំទទួលនៅរង្វង់មូនាងគុំអីគេខ្ញុំយកពីកំប៉ុងពោសាប់ដល់ឲ្យទៅហីអើយឆ្នាំពោសាប់បងប្អូនឆ្នាំក្រោយបានដល់ណាឆ្នាំក្រោយដល់ឆ្នាំក្រោយឥឡូវមានអ្នកស្អែកមកអស់ស្អែកមកជួបជុំរែកជួយអស់អស់ទៅអត់ណាច្រឡំស្អែកអាទឹកច្រឡំសំតោះថ្ងៃទឹកអូខេខ្ញុំសួរបងប្អូនមួយគាត់ពេញចិត្តសកម្មភាពដែលយើងធ្វើអត់កម្មវិធីយើងធ្វើបងប្អូនពេញចិត្តអត់ឥឡូវបងប្អូនពេញចិត្តអត់បងពេញចិត្តឆ្លើយថាអូខេទាំងអស់គ្នាដូចគ្នាណាបងអូខេបានន័យថាបងប្អូនពេញចិត្តនៅខាងបងស្រីធ្វើណាពេញចិត្តអត់កម្មវិធីថ្ងៃអាទឹកយើងចាស់យើងជួយឡាយលក់លេហាឲ្យអ៊ំអ៊ំចាស់ចាស់ដែលអ្នកលក់លេហាបងបងអូយកាឡាកំប៉ុងហ្នឹងមកកំប៉ុងញ៉ាំបាយអែតមកកំប៉ុងហ្នឹងញ៉ាំបាយអាចារ្យហ្មងឥឡូវបងប្អូនពេញចិត្តកម្មវិធីដែលយើងធ្វើការឡាយជួយឡាយលក់លេហារបស់អ៊ំជួយលក់លេហាអ៊ំចាស់ចាស់ហើយថ្ងៃនេះអ៊ំចាស់ចាស់គឺគាត់អង្គុយហូបទឹកតាឬក៏ទឹកអំពៅត្រជាក់ត្រជាក់មកស្រួលខ្លួនបក់ផ្លឹកឲ្យគាត់ទៅបន់រហូតបងបងបានមកធ្វើបន់រហូតណាអ៊ំអាយអង្គុយស្រួលខ្លួនខ្ញុំបក់ផ្លឹកឲ្យអ៊ំអាយហើយចាំទៅយកលុយចំណេញហើយលក់ឲ្យចំណេញទៀតលក់មិនចំណេញទេលុយខ្លួនឯង
មកគឺបានថមមើលតារាថមប៉ាត់ផ្ទាល់តែម្ដងអូខេលោកមិនចំណេញខ្ញុំចិត្តលើខ្លួនឯងចំណេញឲ្យគាត់ទៀតឥឡូវបងអូនពេញចិត្តទៅវើនឹងអស់បើពេញចិត្តអត់ដែរដងមួយមកពេលដល់សុំមិនដងម្នាក់មួយបែរដងបែរដងសុំមិនដងបាក់មិនដងអាកាំងហ្មងមកដាក់មកបើពេញចិត្តសុំឥឡូវមកសុំមិនដងម្នាក់មួយមកពេញចិត្តខ្លាំងណាស់ហ្មងអរគុណច្រើនអរគុណណាអរគុណជំនួសបងស្រីអរគុណអរគុណមែនតើអូកុំលាក់ដាក់បេះដូងច្រើនគាំងរបស់យើងឯងឥឡូវបើបងអូនពេញចិត្តចាបើបងអូនពេញចិត្តគាអូឡាឡាឥឡូវបើសុំបើសុំបើបើសិនពេញចិត្តសុំខមមិនថាស្រឡាញ់មួយមកអូយសុំបេះដូងម្នាក់មួយនោះសុំបេះដូងម្នាក់មួយសុំបេះដូងម្នាក់មួយគាំងហើយបេះដូងច្រើនគាំងហើយឥឡូវសុំមកបើបើពេញចិត្តទៅមើលនោះស្រឡាញ់មួយមកខមមិនពាក្យស្រឡាញ់ស្រឡាញ់មកបងលើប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 អូខេចូលបងចូលមែនអាយញ៉ាយឯងពេញចិត្តណាស់បងស្រីអើពេញចិត្តបងណាស់អរគុណច្រើនអរគុណច្រើនបងអរគុណណាអរគុណមែនតើការអរគុណគឺត្រូវតែចាំណាហើយសុំមើលរឹកពីរបស់យើងអូយសត្វលើយើងបងអស់នារីខ្មែរណាគឺអរគុណចាំចាំបងណាថ្ងៃអាទិត្យម៉ោង1រសៀលបងណានៅក្រុមមន្ត្រីធម្មជាតិមានកម្មវិធី live ជួយលក់លេខហាដល់អ៊ំអ៊ំចាស់ចាស់បងប្អូនណាអាស័យខាងក្រុមហ៊ុនសម្រាប់ធម្មជាតិនៅខាងត្បូងរង្វង់មូផ្សារដើមកៅបងណា1គីឡូដីខាងត្បូងរង្វង់មូផ្សារដើមកៅ1គីឡូដីឃើញផ្លាកសម្រាប់ធម្មជាតិទួយមួយនោះបាញ់ព្រួយមកណាបងណាបត់ឆ្វេងដៃ20ម៉ែត្រឃើញផ្លាកសម្រាប់ធម្មជាតិធំមួយបងណាក្រុមហ៊ុនសម្រាប់ធម្មជាតិនៅនោះអញ្ចឹងឯងណាបងណាមិនលើកយូរអាឡូសុំមើលសុំមើលមុខនេះទៅបាយអស់ណាសុំមើលទៅបាយអស់មកលើបេះដងលើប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 មានអ្នកយកបាយកោមកអត់សូមមើលមុខទីមើលមានអត់ថ្ងៃនោះមកប្រហែលនេះហើយបាយកោមកអត់សូមមើលមុខទីមើលចាំបងប្អូនណាថ្ងៃនោះការរបស់អូនជួយទិញគឺជួយដល់អង្គអង្គចាស់ចាស់នៅលុលេហាបាទបងស្រីយើងធ្វើបងអស់ថ្ងៃហ្នឹងអូខេអត់ឥឡូវបងអូនចាំធ្វើបងជាមួយគ្នាអត់ថ្ងៃនោះយកបាយកោផងសូមមើលមុខអ្នកយកបាយកោនេះមើលណែលើបលើបទីមកលើបច្រើនណាស់លើបច្រើនណាស់លើបលើបតាមលើបទាំងនេះតាមលើបខមមិនលើបលើបទាំងនេះខមមិនលើបម្ដងទេណាសំរងទេសំលើបដើម្បីផ្ដល់កម្លាំងចិត្តសម្រាប់តារាប៉ោតថងហើយនឹងបងស្រីដែលចិត្តធំបំផុតអូខេតោះវិរៈនារីក្លាហានក្នុងនោះចិត្តអូននេះហ៎វិរៈនារីក្លាហានតាមបានអីគេអត់ទេវិរៈនារីក្លាហានវិរៈនារីតាមណាស់យ៉ាងម៉េចនឹងខៃណាចាំតែនឹងនៅក្រុមរបស់ធំជាតិអឺខាងខ្ញុំនឹងខ្ញុំនឹងទៅទទួលនៅរង្វង់មូលខ្ញុំនៅទទួលរង្វង់មូលខ្ញុំប្រាប់ផ្លូវទៅណោះទៅណោះឲ្យចាំគោគ្នាគឺខ្ញុំទៅឡាយតរនឹងបងគ្នាហ្មងអត់អីថ្ងៃនេះគាត់មិនរកឃើញទេនិយាយហាអត់មានរបៀបថាតែងហាយទៅណាអត់មានតែងទៅតែអង្គុយហូបណាតែងហាយនៅសบายវិញខ្ញុំនឹងព្រឹត្តិការណ៍មួយខ្ញុំនឹងជួបជុំទាំងអស់គ្នាថតអូដើម្បីថតជាមួយแฟนបំពេញកតកម្មប៉ោថងនៅនឹងទាំងអស់គ្នាអូខេតែនិយាយជូនបងប្អូនណាថ្ងៃស្អែកខ្ញុំឲ្យបុគ្គលិកថ្ងៃស្អែកខ្ញុំឲ្យបុគ្គលិកជិះដើររកអ៊ំអ៊ំចាស់ចាស់ដែលអ្នកលុលេហាអ្នកលុលេហាចាស់ចាស់អញ្ចឹងយើងយកប្រហែលជា10នាទីទេបាទយើងយក10នាទីហើយដាក់ច្រើនមកបងប្អូនណាគឺយើងជួយទៅអ្នកនេះអ្នកដែលមានលុយជួយសាធារក៏ជួយខាងបងដែលលុះលេបបានដែរណាអាចទៅលុយមក10000ឬ20000មកសម្រាប់យើងជួយឧបត្ថម្ភឲ្យគាត់ទៀតអូឧបត្ថម្ភស្អស់ស្អស់ហ្នឹងបងឧបត្ថម្ភស្អស់ស្អស់ថតស្អស់ស្អស់ហ្នឹងបងអូយស្អស់ចាំបងអីអ៊ំអ៊ំលោកតានិយាយលុះលេហាចាស់ចាស់គឺអត់គាត់ណាខែហ្នឹងខែក្តៅអត់ខែហ្នឹងក្តៅណាស់យើងក្តៅគាត់ក្តៅដែរយើងនៅក្នុងសិនជាអត់ស្អីទេយើងចេញក្រៅផ្លែផ្លែក្តៅអូយក្តៅហ្នឹងអូយក្តៅខុសស្បាយខុសស្បាយចាអ៊ំអ៊ំចាស់ចាស់តែត្រៃបោលេងខុសយ៉ាងនេះអាឡូពេលឯងអ៊ំអ៊ំចាស់ចាស់គាត់អស់អាទេរុញរីហាហើយបើខែភ្លៀងទៀតលក់អត់ដាច់ណាហើយខែក្តៅខ្លាំងពេកគាត់លក់គាត់លក់រីហាអញ្ចឹងគឺគាត់ហក់គាត់ក្តៅគាត់អញ្ចឹងយើងជួយគាត់ខាងខ្ញុំគឺមានការទទួលជួយលក់ណែទៅជួយមួយថ្ងៃចុះជួយមួយថ្ងៃធ្វើបន់មួយថ្ងៃ
ធ្វើបងថ្ងៃជូនអ៊ំអ៊ំចាស់ចាស់ដែលលោកលេខាអូសុទ្ធតែលើទាំងអស់ឥឡូវសូមមើលអ្នកយកបាយកកមកមានអត់គេអត់ដល់លោកឥឡូវសូមមើលមុខអ្នកយកបាយកកមកមានអ្នកយកបាយកកមកថ្ងៃថ្ងៃទឹកហ្នឹងខាងណាបងអរគុណច្រើនអរគុណអូយផលធាឆ្ងាយពេកក៏បានមកបាក់ឥឡូវសូមមើលមានអ្នកយកបាយកកមកអត់អ្នកយកបាយកកមកអាទឹកណាកំភ្លេចណាមានអ្នកយកបាយកកមកអត់មកមើលណានៅខាងខាងក្រុមហ៊ុនបងសម្រាប់ធំជាតិតែម្ដងក្រៅមែនបងអូខេឥឡូវយើងអត់ខ្វល់បើយើងពេញចិត្តនឹងការធ្វើបងហើយមកមិនបាច់គិតរឿងភ្លៀងណាបើគិតនិយាយមានភ្លៀងក៏ត្រូវតែមកពាក់អាវភ្លៀងមកអស់នេះគឺយើងបង្កើនការសុខាយរបស់នេះអូខេអញ្ចឹងចង់តែថាបើសិនជាថ្ងៃនឹងភ្លៀងណាឧទាហរណ៍យើងដាក់អតេលេខ50អតេថ្ងៃនឹងភ្លៀងយើងឡាយលក់ទាំងភ្លៀងបងអូនមិនទិញទោះលក់មិនដាច់10អតេហ្នឹងគឺយើងទិញទាំងអស់អូយអបសាទរខ្ញុំជួយទិញអស់នេះចាំតែបងប្អូនបើទិញឲ្យមានការជួយទិញហ្នឹងលុយហ្នឹងក៏គាត់ចំណេញគឺគាត់ដកខាងបងលក់លៀសអស់ដែរដូចគ្នាលុយហ្នឹងក៏បានឲ្យអ្នកទាំងអស់យើងទៅលក់ចំណេញគឺឲ្យគាត់អស់លក់ដូចចំណេញឧទាហរណ៍ណាអញ្ចឹងបងប្អូនយើងត្រូវព្យាយាមតស៊ូដើម្បីជួយទាំងអស់គ្នាអញ្ចឹងគឺបងស្រីគាត់បាក់កម្មវិធីនេះគឺបងប្អូនពិតជាពេញចិត្តហើយសប្បាយហើយនឹងរំភើបជាមួយនឹងសពរដ្ឋធម៌និងទង្វើដែលគាត់ធ្វើមកគឺពេញចិត្តក្នុងសង្គមខ្លាំងយើងជួយអ្នកលក់លៀសហាញ៉ាំជួយលុយបានអត់អូតែមកបងអូនទៅឥឡូវអីជួយលុយក៏បានមកផ្ទាល់មកផ្ទាល់មកហាច់លុយជួយមកគាត់បានដែរអូអ្នកយកបាយកកមកឥឡូវសូមមើលអ្នកយកបាយកកមកទីមើលបាយបាយអត់សូមមើលទីមើលអ្នកតាមណាបាយបាយអត់ឥឡូវសូមមើលមុខអ្នកមានអ្នកយកបាយកកមកអត់សូមមើលទីមើលណាអ្នកបាយកកនៅណាបាយកកមានបាយកកអត់ខ្ញុំជួយដែរបងអរគុណច្រើនបងអាមួយកូនខ្លាអរគុណច្រើនអរគុណបងសក់វែងតាមម្លេះសក់គាត់ស្អាតមែននិយាយធំសក់ស្អាតណាបងមកអូនជឿមកមើលផ្ទាល់ណាមានបងអូខេយកបាយកមានមកបាយកសក់ស្អាតណាស់សើសក់មកថ្ងៃការនេះអីគេនិយាយទៅគាត់ដូចញ៉ាំស្រ័យសមត់ហ្នឹងហ្មងហ្នឹងម៉េចនេះខ្ញុំខ្លាចតែអត់មានអ្នកលួងខ្លាចខ្លាចទេបងខ្ញុំខ្លាចតែមានអត់អីអូនសំអឿនអើសំអឿនអីគេខ្ញុំឲ្យគឺឲ្យក្រុមការនិយាយទៅគឺខ្ញុំផលិតឆាណែលតាមត្រូវទាំងអស់លៀកគឺខ្ញុំប្រឌិត channel ផងទៅអស់មុននឹងចោលលក់ខ្ញុំប្រឌិត channel ហ្មងហើយជួយផ្ដាំបងប្អូនដែលមានលៀកនេះគៀងនោះសូមគាត់ព្រមជួយលក់នេះមកជួយលក់ទាំងអស់ណាលក់សោអីគឺចែកហ្មងតែអ្នកលក់សោចែកទៅទៅយើងជួយគ្នាកុំខ្លាចណារឿង channel គឺខ្ញុំប្រឌិត channel ត្រង់ទៅទាំងអស់ channel នេះត្រង់ទៅចាអីបងប្អូនកំភៃថ្ងៃហ្នឹងគឺដឹងតាថាធានតបាយកកមកនឹងម្ដុំណាដែរនៅខាងម្ដុំក្រុងហ៊ុនគាត់សម្រាប់ធម្មជាតិអីមានអាហារគាត់នឹងដែរមែនមានអូអូយក៏មានអូថតមកខោះសិនខ្ញុំថតមកខោះសិនអូនមួយថ្ងៃបានថតគាត់អីអឺអាចាំតិចក៏តិចចាំតិចនៅអាចដឹងថាឡាយម្ដងម្ដងມັນខំឲ្យខាងរបស់ធម្មជាតិណាគឺគាត់មានការសហការបានល្អរៀបគម្រោងជាងវាទៅតាមបានមើលបានសោតនិយាយទៅ